auch ein bisschen mal eine Hüfte. Komm. Also wir so gucken mal, ob du mich noch uns bis rein dran. Okay, sag ich mal, ich meine, ich habe mir noch nicht schon zwei Mal abgemacht, sag ich mal, danke. Okay. Lửa, một phần. Ok. Mời đồng thức đây. Ok, mừng sẽ phải xâm lạnh. Ok, là cho rung cho mọi ôn chỉ riêng rốt ngày. Nó. Sa nà vi, chú xin đây. Nà rụp rụp hoa gặp lại nhé nó. Sự kiểu mùi hồi lâu mùi trái chắc đây nè mì nhỏ khăn chứ ra đã cho rương cho mùi mùi rốt ngày đài nè sẽ làm việc được kho kìm đà lông chắc xuất đây nè mì nè ốc con xuất đây ai đó ốc con ui bị ai đó phụ ha thôi thì sự còn thấy chả bong ốc con được như đấy hai thay nhìn đây khi có xong cho rùm nằm lên nằm một nạn tục đó bóng phố ôm của giác mai nơi khai bật xây hắn đã ban trời bắt bóng chỉ vật chùm nôn mây nè tại sao cứ tật chùm nôn tật liền hay là nó còn nơi ta bắn thọp tiền ở đây này nó sốc mai mình cục sọp ở hai hay là nè hay rương bảnh hàn tặng áo nóng nhóm nâng lực nó phê đá vẹp xìm xìm thầm một chút đây John Smith ốc con nhẹ lặng ốc nhẹ đây bỏ ra khá khít chút đây lúc bù chút tí xử lạnh lặng ốc nhẹ đây nạp bù nạp mình lúc ôm nha cái này lặng lực nhẹ lặng ốc nhẹ đây ốc con trai cầm lọc kim chi chút đây ớn mùi nụ tha chút đây bọn trai mình lạc nà đà mình đá đá mình chết rin sungut oh oh kan tuan bong man tak yo ni bong man tak dai yo nak kem yen sus dai bong tak dai tung pui thngai saat nah samleng pru tiet hoi bong pon sa ho ngai mong ah ok kem tran samleng pru dai sa tae nyam nai ni nyam tình cái đàm máu dân trầm chẳng từ nhầm tình cái bước máu dân vừa mầm nhầm từ của hộp máy của cho chồng hộp máy là chẳng rú hơi bông còn nhìn bỏ ấy chồng hơi bỏ nhầm ấy chút mấy liên chết nhầm là chẳng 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 nhở cầm phơi ở cơn đại anh tri ok hình mà nu hai à ôn sau bài ở bộ mạng ở cơn tràn anh hai phiên á mời con trai phong đi xe cứ bây giờ bằng hà sọc thiệp cục sọc bạch nhàng hai khai ní nó bằng con đăng ký chưa bỏ ra mai khá rau tờ co cho rõ chức năng bán khai nâng à hai à lỡ bởi sân dù mình tập trung nôn chết tiết á mình đang cầm sọc mình đang về tình yêu bà phân nà tế mẹ đôi chập bón đi chập bón kia mình cố thông một chiếc tại sao bà tế kế vì sân than đây nên sân than thông một chiếc bỏ kế cứ kê đăng thà bà tế kế về thở bà chó mây hai cái tên kia có cái mình cả tìm sức của nó là cái này hơi thà cô mình có tên mình là xoan này không có cửa thông chiếm xem xe cái mình còn chọc thả bị cả kia xâm rạp tìm tục ở đó ta bảo tên cảm chuyện mình đi ngắt là lời này mình phải hát con ngồi chẳng tiền ở con xoay đài ra xuất đầy con trái chá xuất đầy mong ở con chan ở con ông bà phát trí Hi sister, check in. Hello, young sister. How are you today from Khmer, Australia? Akon, lupu, akon net ngap ni sok. Mong lekem hien sister bong, akon chan mong tray. On the side bong tray, like yes, the tray me kum da rong mong. Phu lo bong, su su. Tray sa phim sister bong. Patri hat, how come your eye as more okay bong your eye as more okay nai tuut men bong sai sophi sai bong sai cha cha le sai chum chum cha sai lu pu bong sai sophi okon okon okay kai ni khnyom mien pratin bot 2 dae bong bon dang tha mot chumrieb chuot dol bong bon ngah khnia ti 1 tha keu rueng panha yuon chen prochom tonakam pi saharat amrik ตอนกำปั้นปีสหรัฐอเมริกตาเมียนไอ้ดอลระบบผลสานบางคนเชื่อละจะใช้ทำไมเมียนไอ้เธอดอลระบบผลสานไม่เนี่ย
ពីរនាក់នេះមានរឿងណាអាមួយនឹងនៅក្នុងស្រុកហ្នឹងក៏អរុយខ្លួនដែរហេតុអីហ៎មើលជួយឲ្យយោបល់តិចម្នាក់មកអូខេសុស្ដីអូនតម្លាញ់បងអភាសុស្ដីអត់កាន់ប្រដាសាយវាបាត់មែនប្រដាសាយវាឡេកស៊ីចំមោះទៅដៃពូម៉ាក់អាអរសាចនអ៊ីស្កេតាអាចសុស្ដីប៉ាឌីនសុស្ដីអូនហៅសុស្ដីហើយតែមកខ្ញុំលើកនៅចំណុចនេះខ្ញុំមកនិយាយឥឡូវនេះយើងមើលព័ត៌មានមួយទៅណាខ្ញុំជូនព័ត៌មានដល់បងប្អូនមួយនៅក្នុងព័ត៌មាន VOD ថ្ងៃទី9/5/2019ម៉ោង 6:40 ម៉ោង 6:42 នាទីព្រឹកមិញណាគេលើកឡើងអំពីបញ្ហានៅវៀតណាមប្រឈមទៅនឹងកម្មពុនរបស់អាមេរិកបន្ទាប់ពីចិនខូចសំដានខូចចុះកិច្ចព្រមព្រៀងជាមួយគេគឺថាខ្សែលើជាមួយគេបានដូចធ្លាប់ធ្វើដាក់ខ្មែរណាទាំងចិនទាំងយួននេះគឺសំដានខូចដល់ទៅលេងជាមួយនឹងអាមេរិកអបៃសិលឹកលេងអបៃសិលឹកជាមួយអាមេរិកមានណាឃើញគេមន់មន់ឃើញគេទៅម៉ាស់3ខែសោះ3ខែសោះណាខ្សែលើលើក្បាលគេបាត់ទៅហើយអញ្ចឹងមានចំកាលទៀតព្រោះគេដឹងថាចេះថាក្នុងចំណោមប្រទេសលើពិភពលោកទាំងអស់ហ្នឹងប្រទេសណាខ្លះដែលមានល្បិចអាក្រក់បែបណាបែបណីខ្លះណាអញ្ចឹងគេដឹងណាគេមិនមែនថាគេចោះកិច្ចព្រមព្រៀងជាមួយអ្នកឯងគេផ្ដល់នឹងការអនុគ្រោះពន្ធជាមួយអ្នកឯងគេគិតថាអ្នកឯងគឺជាមនុស្សដែលស្មោះត្រង់តែគេអត់បានតាមដានឬក៏គេអត់បានពិនិត្យវិច័យទេលទ្ធផលចុងក្រោយមើលឃើញទេទីបញ្ចប់ភាពមិនស្មោះត្រង់អូយកម្មហើយពេលមិនតាន់ឡាយមិនតាន់មកពេលឡាយលេងមកអត់ទីឡើងឡែតឡែតបែកអូយយ៉ាងណែនហើយថាសិងក៏សួស្តីអូនសូមនៅក្នុងព័ត៌មាននេះខ្ញុំអានជូនបងប្អូនហើយបងប្អូនពិចារណាទាំងអស់គ្នាទៅអឺ Itrap Tuesday បងចិត្តថាសុស្ដីបងវៀតណាមប្រឈមការទទួលទណ្ឌកម្មនៃការដំឡើងពន្ធដូចចិនដោយអាមេរិកចោទថាទំនិញនាំចូលពីវៀតណាមមានបន្លំផលិតផលចិននិងនាំចូលទៅអាមេរិកច្រើនលើសកិច្ចព្រមព្រៀងអានេះគេហៅថាលោប3សន្លឹកហើយចង់លេង3សន្លឹកហ៎សហរដ្ឋអាមេរិករកឃើញថាក្រុមហ៊ុនធំធំចំនួន2គឺ Foxconn Technology Group និង Samsung ទើបបង្កើតដំណើរការរយៈពេល3ខែនៅតំបន់ឧស្សាហកម្មនៅភាគខាងជើងនៃទីក្រុងហាណូយបាននាំទំនិញ60ប្រភេទដែលមានផ្នែកខ្លះផលិតនៅប្រទេសចិនទៅលក់ឲ្យអាមេរិកបន្លំថាផលិតផលរបស់វៀតណាមអូខេហើយចាសសួស្តីជនខ្មែរជួយខ្មែរសួស្តីចាហ៊ាននិយាយកាប់ពត់អស់កូនច្រើនសួស្តីដូចគ្នាដែរបងរៀងវិញសួស្តីអេងមកណាសួស្តីបងទីទៀតខ្ញុំនឹងលើកឧទាហរណ៍ដោយថាហេតុអីបានជាចិនគិតថាមានឱកាសច្រើននៅក្នុងការនៅក្នុងប្រទេសកម្ពុជាទេការរកឃើញនេះស្របពេលដែលទំនិញចិនកំពុងតែទទួលទណ្ឌកម្មដំឡើងពន្ធពីអាមេរិកហើយការបន្លំនេះអាចទទួលបានការបន្ធូរបន្ថយឬត្រូវបង់ពន្ធទាបជាងការនាំចូលទៅលក់នៅអាមេរិកក្រោមរូបភាពចិនបញ្ហាមួយទៀតគឺអាមេរិកចោទថាវៀតណាមបកប្រើមធ្យោបាយផ្សេងៗក្នុងការនាំទំនិញទៅលក់នៅអាមេរិកច្រើនបំពេញលើកិច្ចព្រមព្រៀងតរយៈភាពឬភាពស្មើគ្នានៃការធ្វើពាណិជ្ជកម្មដោះដូរទំនិញដាក់ទៅតែប៉ុណ្ណឹងទូអីណាដល់ពេលគេទូអនុហើយអានេះធៀមខ្លួនទៅអានេះក៏ទូដែរបញ្ហាមួយទៀតគឺអាមេរិកអូខេវៀតណាមជាប្រទេសដែលទទួលបានផលច្រើនជាងគេបំផុតក្នុងសង្គ្រាមពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកដែលបានធ្វើកំណើនក្រុមហ៊ុនពី300ទៅ400%ងាកចេញពីចិនទៅបោះទុននៅវៀតណាមចាប់តាំងពីសង្គ្រាមពាណិជ្ជកម្មនៃប្រទេសទាំងពីរទូឡើងកាលពីខែកក្កដាឆ្នាំ2018មកបញ្ហានេះធ្វើឲ្យទំនិញនៅប្រទេសវៀតណាមកាន់តែកើនឡើងច្រើន
ដែលត្រូវនាំចេញក៏ច្រើនកើនដែររបាយការណ៍ការិយាល័យទិន្នន័យរបស់សហរដ្ឋអាមេរិកបានបង្ហាញថាក្នុងរយៈពេល6ខែឆ្នាំ2019នេះតម្លៃទំនិញនាំចូលពីវៀតណាមកើនឡើងលើសពីតម្លៃដែលអាមេរិកនាំទៅលក់នៅវៀតណាមរហូតដល់40ពលានដុល្លារ40ពលានណាចឹង40ពលានយើងគិតថាក្នុង1ពលានវាស្មើនឹង250លានដុល្លារមែនទេព្រោះខ្ញុំគិតតាមលោកហ៊ុនសែនគាត់គិតទៅណាខ្ញុំមិនត្រូវដឹង40ពលានដុល្លារដែលតម្លៃនេះកើនឡើង 39% បើប្រៀបធៀបចំនួនមុនឆ្នាំមុនមានតែពី 25.3% តែប៉ុណ្ណោះរបាយការណ៍នាំចេញរបស់រដ្ឋាភិបាលវៀតណាមបង្ហាញថាក្នុងរយៈពេល6ខែដៃគូពាណិជ្ជកម្មដែលវៀតណាមនាំចេញធំជាងគេគឺអាមេរិកបន្ទាប់មកចិននិងដៃគូធំទី3គឺជប៉ុនតិចទៀតណាតិចទៀតជប៉ុនក៏រកឃើញដែរព្រោះយួនគេឆ្លាតគិតថាគេខ្សែលើបានគ្រប់កន្លែងគេឆ្លាតណាឥឡូវនេះ1 2 1ហើយតិចទៀតជប៉ុនគេរកឃើញមួយទៀតស្ប៉េសហើយស្ប៉េសហ្មងស្ប៉េសនោះមិនណៃថាទំនេរឬក៏គេហៅថាកន្លែងនៃសល់ហ៎ស្វែងដែរប្រហែលមានក្មេងច្រើនណាស់អត់ទេទៅចេញតបាត់ទេនោះមិញ5នាក់ចូលមកហើយចេញទៅក្រៅវិញបាត់ទេនេះសិនណាសិនទៅដែរមកទៅដែរបងចាអស់នេះចាទៅដែរបងបងនេះចាទៅដែរមកខ្ញុំក៏នៅដៃលពូសភិត្រីសដៃបងប្រាស់ទៅផងស្យ៉ាប់ទុកស្ដាប់ពេលប្រាក់សង្កេតវិញហើយណាអរគុណច្រើនបងអរគុណអរគុណច្រើនគេចាស់មនុស្សរំសំប្រងសដៃបងសដៃអ្នកទាំងអស់គ្នាណានៅបទសម្ភាសន៍ជាមួយ Fox Business លោកដូណាត្រាំថ្លែងថាវៀតណាមជាអ្នកបំពេញលើកិច្ចព្រមព្រៀងត្រាំលើកដល់ផ្ទាល់គិតមើលតែប៉ុណ្ណឹងទៅតើវាយ៉ាងម៉េចរួចខ្លួនទេតែប៉ុណ្ណឹងចូលនៅក្នុងស្បែកក្នុងបញ្ជីខ្មៅរបស់គេបាត់ទៅគេណូតទុកបាត់ហើយអញ្ចឹងរកស៊ីលើក្រោយក្រោយធ្វើអីទៀតក៏គេមិនទុកចិត្តគេមិនទុកចិត្តយួនដែរណាអានេះគេហៅថាកម្មតនហនព្រោះវាល្មមដែរវាមិនសមណាគូបានបំណុលមិនសមណាបានផលល្អច្រើនពេកទេព្រោះពួកវាគឺសាងបាបកម្មច្រើនណាអញ្ចឹងអានេះហើយគេហៅថាគេប្រើគេនិយាយថាខ្មែរមិនចោលក្បួនយួនមិនចោលពុតណានេះស្ទាយដែលវាមិនចោលពុតវាតែងតែគិតថាអូវានៅតែប្រឡងគេបាននៅតែឆ្លាតលើគេបានអញ្ចឹងទៅព្រោះធ្លាប់ធ្វើដាក់ខ្មែរបានព្រោះដាក់ឡាវបានអញ្ចឹងណាដល់ឥឡូវលេងតលេងជាមួយអាមេរិកខ្លាំពីមេឃណាខ្លាំដោះរោមនេះឲ្យវាឆ្លាស់អញ្ចឹងទៅសណ្ដាច់ងឿស្ដានព្រៃអត់អីទេស្រីពៅសំឡេងលោកខានពីខាងក្រៅលឺតិចតិចទេសូមស្រីពៅអនុញ្ញាតមកអរគុណច្រើនសូមសេចក្ដីងហឡូគូតអេវនីងស៊ីស្ទ័រហៅយោចាសួស្ដីខ្ញុំសុខសប្បាយមកខុសត្រង់គាត់តាមលំលោកហ៊ុនសែនខាតហើយស្រីមន្ត្រីចាលែហៅយោចាសុខពូអរគុណច្រើនអញ្ចឹងរឿងទាំងអស់នេះអូមិនទាន់អានបញ្ចប់មិនរឿងដែលដូណាត្រាំក៏លើកឡើងទន្ទឹមនឹងមានសារព្រមានពីសហរដ្ឋអាមេរិកនេះមានដឹកនាំវៀតណាមកំពុងតែប្រឹងប្រែងក្នុងការស្វែងរកដំណោះស្រាយកុំឲ្យជួបការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកនាយកទន្ទឹមមន្ត្រីវៀតណាមលោកវៀនសុនហុកបានដាក់ចេញនូវវិធានការទប់ស្កាត់ទំនិញចិនដែលលួចបន្លំនាំចូលវៀតណាមដើម្បីយកទៅលក់បន្តនៅសហរដ្ឋអាមេរិកមូលហេតុកិច្ចទណ្ឌកម្មពុនកែមិនឡើងទេគាត់ថាធ្វើដោះស្រាយដំបូងគាត់ថាបើសិនជាអាចទៅរួចលើក្រោយនឹងធ្វើកោនធ្វើគុណលើនឹងទៀតចំណេញវាចំណេញទៅក្រោយនឹងដឹកទៅលើក្រោយចំណេញលើនឹងយោបើសិនជាអាមេរិកគេអត់ដឹងទេគេដឹងពីល្បិចខ្លួនឯងថាយកបន្លំដាក់ទំនិញចិនយកទៅលក់ដើម្បីយកចំណេញអាលៀបគណៈហៅថាចំណេញក្បាលកាក់ណានេះចំណេញក្បាលកាក់ណាស់មិនបាច់ផលិតទេអូដល់ទៅចិនថាអូហើយយកទំនិញអញយកទៅផងទៅលក់ទៅមកដើម្បីដោយសារអញអត់មានត្រូវការបង់ពន្ធផងណាមានការនឹងគ្រោះពន្ធដែរអញយកទំនិញអញយកទៅដាក់លក់ដែរថាចំណេញទៅយើងចែកគ្នាទៅឯងស៊ីក្បាលកាក់អញលក់ឲ្យហែងធម្មតាឧទាហរណ៍ថា10000ចាយកទៅលក់ឲ្យម្រេចបាន20000ហើយបានពាក់កណ្ដាលណាដល់ពេលគេដឹងថានឹងជាផលិតផលរបស់ចិនអញ្ចឹងពេលនេះទូបីជាប្រធានាធិបតីអនុរដ្ឋមន្ត្រីរបស់យួនណាខំប្រឹងរកដំណោះស្រាយដើម្បីហៅថាដោះសារណាពាក្យដោះសារជាមួយនឹងសហរដ្ឋអាមេរិកក
កភាពនៃទំនុកចិត្តបងប្អូនដឹងទេមនុស្សកាលណាគេបាត់ទំនុកចិត្តទោះយកស្អីមកប៉ះប៉ូវវិញក៏មិនដូចដើមដែរអញ្ចឹងណាទំនុកចិត្តរបស់អាមេរិកលើយួនណាគឺថយហើយពីមុន50ឥឡូវនៅសល់40ទេណាអញ្ចឹងអ្នកឯងកុំច្រឡំអ្នកឯងធ្វើអីអ្នកឯងខំប្រឹងប្រោយ៉ាងម៉េចក៏ដោយក៏ទៅរួចដែរណាអញ្ចឹងពេលនោះតើវាមានរឿងអីកើតឡើងចំពោះកម្ពុជាអូនណៃមិនត្រូវមានរឿងចំពោះកម្ពុជារឿងចិនយួនសោះមានអីត្រូវកម្ពុជាមែនទេមកជួយឲ្យយោបល់មកខ្ញុំសុខលីសុស្ដីបងស្រីចាសុស្ដីបងអមនិសេសុស្ដីបងស្រីចាសុស្ដីបងដល់អ្នកគ្នាដែរបងប្អូននឹងថាក្នុងគោលបំណងនៃចិនមកនៅកម្ពុជាមានបំណងអីមានបំណង2ធំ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 មាន2ទី1គឺត្រូវការដាក់មូលដ្ឋានទ័ពនៅប្រទេសកម្ពុជាហើយនឹងគ្រប់គ្រងសេដ្ឋកិច្ចនៃប្រទេសកម្ពុជាទាំងមូលទី2គឺត្រូវការកម្ពុជាដើម្បីខ្ចីឈ្មោះកម្ពុជាដឹកទំនិញទៅលក់នៅសហរដ្ឋអាមេរិកដោយយួនធ្វើនឹងអញ្ចឹងអានេះហើយដែលផែនការចិនធ្វើណាគម្រោងគឺអញ្ចឹងចេតនាគឺមានចំនួន2ហ្នឹងដល់ឥឡូវនេះយើងចិត្តដល់ដំណាក់កាលមាត់ជ្រោះមួយគឺត្រូវអាមេរិកគេនឹងកាត់ EBS GSP នឹងហើយបើសិនជាហ៊ុនសែនហ៊ានតែឲ្យគេកាត់ GSP ណាការនាំអីវ៉ាន់ចេញទៅលក់នៅក្រៅប្រទេសត្រូវបង់ពន្ធគយកម្រិតធ្ងន់ដែរតែវាមិនធ្ងន់ដល់ចិនហើយនឹងយួនទេណាប៉ុន្តែដល់ពេលនោះហើយដែលចិនយួនគិតថាយ៉ាងណាខ្មែរបង់ពន្ធក៏ដោយក៏នៅមានកម្រិតតិចជាងការដែលយួននឹងចិនត្រូវបង់ពន្ធដែរសម្រាប់ទំនិញដែលយកចូលទៅក្នុងទីផ្សារនៃប្រទេសសហរដ្ឋអាមេរិកមែនទេចំណុចនឹងហើយដែលពេលនេះយួននឹងចិនត្រូវសម្លឹងមកមើលកម្ពុជាហើយព្រោះដឹងហើយថាការណារំលោភកិច្ចព្រមព្រៀងណាប្រទេសលោកសេរីឬក៏ប្រទេសមហាអំណាចគេអត់មិនមែនចេះតែនិយាយតាមអារម្មណ៍នឹកឃើញថាអ្នកឯងថាអូមិនអីទេមិនអីទេមិនបានទេមុននឹងកង់មុននឹងគេលើកឡើងមួយមួយគេសិតតែមានមូលហេតុនឹងមានឯកសារមានភស្តុតាងមានអ្វីហៅថាជាក់លាក់គេមិនមែនចេះធ្វើទេតែបើគេធ្វើហើយអ្នកឯងកុំច្រឡំថារួចខ្លួនចេញពីកណ្ដាប់ដៃគេអសោះអញ្ចឹងពេលនេះជួនសម្លឹងឃើញហ៊ុនសែនក៏អាញ់អាចិនសម្លឹងឃើញហ៊ុនសែនក៏អាញ់អុយអាញ់អាទាំងអស់ហើយហែងអាញ់គ្មានផ្លូវទៀតទេព្រោះកលាណាកលាខាតដែរធម្មតាតកណករណីណាដែលគេគេដាក់អតនកម្មគឺកម្រិតធ្ងន់ហើយបើត្រឹមតែធម្មតាគឺមិនអីទេមែនអត់អូខេបងអរគុណវណ្ណីសុស្ដីគឺសេងថ្ងៃនេះអាលីរតនៈប្រធានអគិសនីខ្មែរអួតថាខ្មែរអត់ចំអត់តន់ចំពាក់បរទេសដល់ 70% ទេយើងអាចខ្ចីបន្តទៀតបានបន្តទៀតបានមិនទេចេះមិញលឺអាលីរតនៈមិញខំភ័យដែរស្មានអញ្ចឹងរតនៈរស្មីលីមិញខំ20បពោះដែរមិញអើយបងលីរតនៈប្រធានអគិសនីបងទៅឆ្ងល់ហើយមែនតាលីរតនៈហ្នឹងណាប្រធានទូរគមនាគមន៍ហ៎នឹងដឹកជញ្ជូនណោះនេះផ្លេចអស់ហើយនេះដែលលើអស់ក៏គេថានៅខ្ចីគេកម្រិតតិចដែរឈ្មោះអីទេបកាច់យកនៅជាប់ជាប់មាត់ហ្នឹងផ្លេចឈ្មោះវាបាត់នឹងគេថានៅជាពាក់ខ្មែរនៅជាពាក់គេតិចណាស់នៅមានកម្រិតនៃការខ្ចីគេថែមទៀតបានណាពាក់គេតិចហ្នឹងតាហ៊ុនសែនមកឯងនិយាយតាហ៊ុនសែនគឺស្រ័យថាប្រទេសកម្ពុជាមិនទាន់ជាពាក់ដូចអាមេរិកផងអាមេរិកជាពាក់ចិនឡើងរាប់មិនមែនជាពាក់តិចណាអាមេរិកជាពាក់ចិនច្រើនណាហ៊ុនសែនមិនស្រ័យថាអាមេរិកជាពាក់ចិនច្រើនបងប្អូនគិតមើលមែនទេអញ្ចឹងថ្ងៃនេះកម្ពុជាមិនទាន់ជាពាក់គេដល់កទេមិនទាន់អីទេណាតែពេលនៅទីនក៏សស្ដីក៏ខ្មែរជួយខ្មែរអរគុណយើងសុខសស្ដីបងស្រីមែនហើយឲ្យវាស្លាប់ចោះអូខេវាស្លាប់ចោះអូខេសូមអរគុណហើយលោកចាចាសស្ដីបងស្រីបងស្រីយួនលេងលេខ4សញ្ញាដាក់អាមេរិក
គឺមានរឿងយកអីវ៉ាន់ចិនទៅលក់នៅអាមេរិកឆ្លងកាត់យួនយកទៅលក់អាមេរិកអាមេរិកកំធ្វើការយួនហើយកំធ្វើការយួនហើយអីគេមកមិនខ្លាចទេអាសុយចាន់ផាអាសសុនចាន់ផាគេសុនចាន់ផាហើយសុនចាន់ផាសុនថ្ងៃអូខេបងហ្នឹងហើយប្រធានក្រសួងសាធារណការនឹងជូនណាសុនចាន់ផាទូរគមនាគមន៍ណាអញ្ចឹងតែគេថាប្រទេសកម្ពុជាមិនទាន់ស្ពាក់គេច្រើនទេយើងនៅជាពាក់គេតិចច្រើនហ្នឹងមែនទេចៃគេទៀតចៃគេថែមទៀតពេលនេះតើមានរឿងអីខ្លះដែលយើងត្រូវគិតដល់ណាបងប្អូនជួយគិតខ្ញុំមើលកុំមកខ្ញុំនិយាយតែម្នាក់ឯងបងប្អូនតាខ្ញុំគិតអីបើខ្ញុំម្លែងតែរវល់រឿងកំពុងសោនិចលងចង់ងាប់ណែហែលតែប្រងព្រាតបងប្អូនថាយ៉ាងម៉េចណាខ្ញុំនឹងលើកឡើងនៅនឹងបញ្ហាទឹកជំនន់នេះណានៅពេលផ្សេងផ្សេងវាផ្សេងផ្សេងប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនវិលទៅមើលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនយោបាយនេះឆ្លៀតឱកាសរបស់ប្រទេសចិនហើយនឹងយួននៅលើកម្ពុជាវិញម្ដងណាជួយតែបងស្រីឆ្លាតពីថ្ងៃចាស់ជួយតែបងរឿងខាយឲ្យគុណចាស់ហើយនេះមកខ្ញុំឲ្យបងប្អូនគិតថាប្រទេសកម្ពុជានឹងខ្លាចតែជាចំណៃនៅក្នុងស្ពានមួយដែលគេខ្ចីប្រាហ៊ុនសែនរាល់ថ្ងៃព្យាយាមនៅចំណុចមួយព្រោះចិនតម្រូវឲ្យកម្ពុជានឹងដឹកអាវុធឲ្យចិនគឺនាំអាវុធពីប្រទេសចិនយកមកដាក់នៅក្នុងប្រទេសកម្ពុជាប៉ុន្តែមិនមែនយកមកឲ្យកម្ពុជាទេគ្រាន់តែគេខ្ចីឈ្មោះកម្ពុជាថាទៅទិញតែប៉ុណ្ណោះឯងតែសពាវុធនោះគឺនឹងដឹកយកមកកម្ពុជាគឺដើម្បីដាក់នៅក្នុងមូលដ្ឋានចិនអានេះរឿងមួយទៅហើយរឿងមួយទៀតគឺរឿងបញ្ហាទំនិញដែលត្រូវនាំចេញទៅលក់នៅសហរដ្ឋអាមេរិកហ៊ុនសែនគឺថាក្នុងករណីដែលខ្លួនមិនធ្វើតាមនៃការលើកឡើងនៃកិច្ចព្រមព្រៀងហើយនឹងការលើកឡើងនៃសហរដ្ឋអាមេរិកដែលគេដាក់ឲ្យនៅចំណុចគោលការណ៍មួយចំនួនដែលឲ្យប្រទេសកម្ពុជាមានការដឹកនាំដល់លទ្ធិជាតិតៃវិញនោះណាហ៊ុនសែនគឺថាវាមិនបញ្ហាទេព្រោះការដែល GS ការគេកាត់ដាច់ GSP វាយើងជាប្រទេសតូចតាចអញ្ចឹងវាមានកម្រិតនៃការបង្ពន់នឹងវាទៀបជាងនៃកម្រិតនៃការបង្ពន់នៃប្រទេសមហាយៈដូចចិនហើយនឹងយូរទេប៉ុន្តែអ្វីដែលជាបញ្ហាគឺវាត្រូវប្រឈមដោយគេនឹងយកកម្ពុជាដើម្បីធ្វើជាស្ពានយកឈ្មោះកម្ពុជាយកទៅលក់ទំនិញរបស់ចិនហើយនឹងយូរអាហ្នឹងដែលជាបញ្ហាហេតុអីទេយើងនឹងហើយថានិយាយពីផ្នែកកសិកម្មមួយចុះផ្នែកកសិកម្មយើងនឹងហើយថាកសិកម្មបន្លែត្រីសាច់ផ្សេងផ្សេងទាំងអស់នៅក្នុងប្រទេសកម្ពុជាពីដើមឡើយគឺมันមានសារជាតិគីមីទេធ្វើឲ្យពិភពលោកគេទទួលស្គាល់រហូតដល់សុបីតែអង្គររបស់កម្ពុជាមានជាប់នៅលំដាប់ថ្នាក់លេខ1លើពិភពលោកមែនទេប៉ុន្តែក្រោយមកនេះយើងដឹងហើយថាកសិកម្មទាំងនៅចិនទាំងនៅយួនសិតតែមានសារជាតិគីមីធ្វើឲ្យពិភពលោកគេទទួលស្គាល់ថារបស់ចេញពីចិនពីយួនសិតតែរបស់ដែលมันមានគុណភាពដូច្នេះគេឲ្យកលាគេងាប់ឯងអញ្ចឹងគេរត់មករកឈ្មោះជ្រោកនៅក្រោមឈ្មោះរបស់កម្ពុជាប្រហែលវាឯងដែលចិនយួនគេដាក់ពាក្យមែនទេគេដាក់ទុនដាក់ម្ដងប្រហែលពាន់លានដើម្បីចូលរួមណាពីនយោបាយកសិកម្មនៅប្រទេសកម្ពុជាព្រោះគេត្រូវការឈ្មោះកម្ពុជាយកទំនិញកសិកម្មពីកម្ពុជាយកទៅលក់នៅទីផ្សារបរទេសទើបវាមានតម្លៃនិងមានទំនុកចិត្តនៃការទទួលយកអញ្ចឹងយើងជាប្រជាពលរដ្ឋខ្មែររាល់ថ្ងៃហ្នឹងគេមិនឲ្យយើងផលិតកសិកម្មបានទេគេឲ្យយើងក្រឲ្យអត់មានទីផ្សារទោះបីផលិតបានក៏អត់មានទីផ្សារដែរព្រោះគេទុកឲ្យយើងបោះបង់នៅកសិកម្មកាលណាយើងបោះបង់នៅកសិកម្មធ្វើឲ្យចិនហើយនឹងយួនមានឱកាសនៅក្នុងការផលិតកសិកម្មនៅក្នុងប្រទេសកម្ពុជាដោយយកឈ្មោះខ្មែរទៅប្រើទៅលក់នៅលើទីផ្សារអន្តរជាតិអានេះណាល្បិចរបស់គេមួយទៀតដែលខ្ញុំពិភាក្សាដែរខ្ញុំពិលងងដែរណាតាមពិតកាលានេះឆ្លាតមែនហើយខ្មែរយើងពួកអ្នកប្រធានអគ្គនាយកដ្ឋាននីមួយៗប្រធានក្រសួងនីមួយៗនឹងសូតាអូឧទាហរណ៍គេពាក់ព័ន្ធនៅក្នុងប្រព័ន្ធមួយកសិកម្ម
អូក្រសួងកសិកម្មណាប្រទេសយួនគេនឹងចូលវិនិយោគផ្នែកកសិកម្ម1000លានដុល្លារនៅក្នុងឆ្នាំនេះគម្រោងឆ្នាំនេះ1000លានដុល្លារដើម្បីជួយណាជួយពង្រីកនិងបណ្ដុះនៅផ្នែកកសិកម្មនៅប្រទេសកម្ពុជាតែតាមពិតតាមប្រទេសដីគេរាប់រយហិកតារាប់ពាន់រាប់ម៉ឺនហិកតាហើយនាំប្រជាពលរដ្ឋរៀននៅនឹងហើយវាផលិតកសិកម្មយកទៅលក់នៅលើទីផ្សារអន្តរជាតិយកឈ្មោះកម្ពុជាទៅប្រើអាឯងនេះបានផលិតផលខ្លួនឯងអត់មានទីផ្សារដេកងាប់ចុះហើយអានេះចរិតរបស់ពួកវាហើយពួកវាអត់ខ្វល់ទេ1000លានដុល្លារ1000លានដុល្លារឈ្មោះទទួលលេខទី1000លានដុល្លារណាចូលវិនិយោគ1000លានដុល្លារបើកាសឯងច្បាស់ណាស់សួរថាលុយនឹងទៅនៅឯណាឥឡូវមើលសួរមើលលុយនៅឯណា1000លានដុល្លារ10000លានដុល្លារ2000លានអីអូសុបាយចិត្តណាស់លុយសូវគេវិនិយោគ1000លាន2000លាន5000លានអូអ្នកមិនដឹងគេថាអូប្រទេសកម្ពុជាមានជីវភាពធានាព្រោះគេវិនិយោគខាងណាណាតែតាមពិតចូលទៅកប៉ៅពួកអបកាច់នេះបកាច់អស់ហ្នឹងទៅអស់ហើយយកឈ្មោះកម្ពុជាយកមកប្រើប្រាស់ធ្វើជាផលប្រយោជន៍របស់ខ្លួនហើយយកមុខមាត់ទៀតផងអូខេមកពីសេងថ្ងៃមុនអាសុនចន្ទថលនិយាយថ្ងៃនេះអាលីរតនៈនិយាយម្ដងបងស្រីថ្ងៃមុនអាសែនអាចច្រឡំសម្ដេចក៏និយាយដែរអូខេបងសំអឿនមក Hello sister very nice today អរគុណច្រើនមកពីសេងអហ៊ុនសែននឹងប៉ពួកវានិយាយថាខ្ចីលុយបរទេសងាប់ខ្លួនចោលហ្មងមិនអីទេឲ្យអាអ្នកដែលវាឲ្យខ្ចីហ្នឹងណាពេលដែលពួកនឹងងាប់ត្រូវតែតាមទាពួកនឹងមកវិញព្រោះយកឈ្មោះកម្ពុជាយកទៅប្រើនៅក្នុងការខ្ចីនឹងធ្វើកិច្ចព្រមព្រៀងទាំងឡាយអញ្ចឹងរដ្ឋាភិបាលខ្លែងខ្លាយអ្នកឯងឲ្យរដ្ឋាភិបាលខ្លែងខ្លាយខ្ចីលុយអាហ្នឹងរឿងនេះឯងពួកនឹងឯងត្រូវដឹងថាក្នុងប្រទេសមួយដែលគេកាន់នៅរបបរដ្ឋាភិបាលតែប្រតែគេត្រូវមានសារីពហុបកតោះតែរដ្ឋាភិបាលនឹងស្របច្បាប់បើអ្នកឯងដឹងថារដ្ឋាភិបាលនឹងខ្លែងខ្លាយហើយតែអ្នកឯងនៅតែឈ្មោះឈ្មោះឲ្យគេខ្ចីលុយអ្នកឯងខូចដែរអ្នកឯងដោយសារឃើញនឹងមានការសំណងហើយមកពីការខ្ចីលុយហ្នឹងមិនខ្ចីហ្វ្រីណាបងប្អូនបានន័យថាមានលក្ខណៈហៅថាមានប្រយោជន៍មានផលប្រយោជន៍ធម្មតាខ្ចីលុយការប្រាក់100យ៉ាងអន់គឺការ5រៀលណាយ៉ាងតិចបំផុតហើយអានេះខ្ចីលុយរាប់លានដុល្លារយ៉ាងអន់ក៏មានអ្វីលក្ខណៈមួយហៅថាប្រចាំដែរណោប្រចាំអីខ្លះយ៉ាងច្រើនប្រចាំវាំងមួយអីចឹងទៅប្រចាំប្រាសាទអង្គរវត្តអីចឹងទៅប្រចាំអីចឹងទៅណាអានឹងវាអញ្ចឹងមកពីអានេះដែលឲ្យគេខ្ចីនឹងវាមានមហិច្ឆតាលោភលន់ប៉ុន្តែពេលដែលយើងផ្លាស់ប្ដូររបបនេះបានហើយយើងនឹងលុបកិច្ចព្រមព្រៀងទាំងឡាយនោះអញ្ចឹងឲ្យពួកវាទៅទៀតលុយពីខ្មោចហ៊ុនសែននិងពួកបាក់ពួកហ៊ុនសែនទាំងអស់នោះទៅព្រោះយើងនឹងឲ្យថាវាជារដ្ឋាភិបាលខ្លាំងខ្លាយទេអ្នកឯងឲ្យខ្ចីហ្នឹងជារឿងអ្នកឯងអានឹងបុគ្គលដែរមែនជាតិរបស់ខ្ញុំណាមែនប្រទេសរបស់ខ្ញុំយកទឹកខ្ចីអ្នកឯងណាព្រោះពួកខ្ញុំអត់បានដឹកនាំដោយលទ្ធិជាតិសង្គមសេរីពហុបកមែនរដ្ឋាភិបាលដែលជាប់ឆ្នោតដោយឆន្ទៈប្រជាពលរដ្ឋឯណាមែនទេអញ្ចឹងអត់មានអីត្រូវពាក់ព័ន្ធទេធម្មសានរបស់អូនទៅស្អីអ្នកនរគ្នាអីយ៉ាសុជិនសុស្ដីអរិទ្ធិសុស្ដីមួយស្រីចាសុស្ដីអ្នកមីងតាមមានមកអរ៉ៃសុស្ដីអខុនឆានគ្រូវងតែផ្មៃអសមើសុស្ដីបងស្រីចាសុស្ដីអូនបងមីងសំឡនសុស្ដីអខុនឆានបងក្នុងសកលសុស្ដីបងត្រាច់អ៊ិនត្រីអខុនអខុនអ្នកទាំងអស់គ្នាអូខេអខុនបងរ៉ៃសុស្ដីបងពូចុកលីអាកោប្រជាជនខ្មែរទេយេកំលៀងសុស្ដីបងរ៉េហេឡូបងស្រី how are you doing today ចាំបងសុកអរគុណច្រើនហើយថ្ងៃនេះបងអូនលើកពីបញ្ហាដែលចិននិងយួនកំពុងតែត្រូវទទួលតនកម្មតើឈប់ស្អីទៅមិនភ្លេចបាត់ទៀតគាត់ទទួលតនកម្មពុនពុនរបស់សហរដ្ឋអាមេរិកដោយសារតែលក្ខណៈហៅថារំលោភនៃកិច្ចព្រមព្រៀងឬក៏ល្មើសណាអានេះគេហៅថាលេង3សន្លឹកហ្នឹងបងខ្សែលើណាធ្លាប់បាស៊ីនៅខ្មែរអូហ្នឹងអាឆ្លឹងព្រៃហ្នឹង1គីឡូសល់13ខាំហើយកាត់អាចុះគេលួចកាត់អាក្នុងគេកាត់អាមសួរនៅក្នុងកាត់អស់2ខាំទៅដល់ពេលឆ្លឹងទៅមើលឃើញ10ខាំប៉ុន្តែដល់ពេលកាត់ប៉ិត13ខាំធ្លាប់ស៊ីបានដល់ហើយមានណាលេងជាមួយអាមេរិកឥឡូវអាមេរិកគេកំពុងតែផាច់ផាច់ផាច់
khách ok thân pa sạch nằm bọn trái cháu con bọn khi trái cháu xuất đầy ở cùng bọn con khai cửa tên này lơ bị phục lộ kể đọc luôn chân bị chân kể chát bà khai huynh lục rẻ là ngông ấy ngông đọc nạn đi kể chát lại bọn kể chát tôi đã mấy cụ xa kì thân pa con trái đã phân ta nơi lơ sọ tới về đất tại xa tiền ô con chát ô con này thêm chút cơ ba đại chứ nó mà đại nó quân nơi ông nó là không sang bằng thị sinh bằng tay chết hơn sai lập lúc tuần lễ sạp nâng lụa vang sẽ đặt phơi tiền là về lụa hai bộ bằng bốn ok không em đã xin đây mà bên đi duôn chấp đá miên phật tắc cảm duôn là miên phật tắc cảm thôn cỏ hai đây ấy cái stun về stun đó nè pành ha chân phỏng à lỡ âm rít tiệt pành ha chân đường ấy chân mau đần đam nơi pha và gió đại chưa đại cái nào hai ta chỉ lộc tray đại chưa đầm bon đại luôn cơ thằng nâng bọc chùm rôm bọc tông mà nói mình là lúc ba nữa nữa cơ thành chẳng tại là tập hòa chẳng ra chân mà lúc hơi cơ cầu để thiệt phở hay à lời ní vì cơ thảo à lời bà sơn chuyển chân hơi vừa là miên là cái nào mùi hai tập bánh chạy thì tăng khi nè bàn lọ chân đàn đám đồng bón mọt xong mọt nó bị tích cảm chết phì dùn dừng đừng ai xong bây giờ sắp cung của tôi cực đập nữa thì nóng nay cho hai đấy bán chìa con trai mình đòi chân cho bạn ấy tìm mùi đại mình tay bắn đâu duôn cái kết thảo ok à lâu cái nơi cái lại nạp xe có bán này nó ti bằng phát bằng toa mất tiết bằng toa tích khai tại xây hả nụ khai cả công khai cầm phong xa ớ khai cầm phốt nên dưới đúng cái lại cho bằng mọt hỏi đồng bon khai tập bông mùm vì môn mò này nó mà đắng mới bông bông này nơi cho bằng khai tập bông mùm prom đàn duôn duôn rụng cơ phan rụng cơ bằng cô rụng đàn chô mà Campuchia rồi thế ngay nè hai bông bông nơi sọc tập bông khô mông này nơi chọc rụng đàn nụ nè khá lăng nào rồi đặt thơ ca nơi bà tế thay ạ phía chả án bố qua bị bạc nơi khăn ca bằng cô cả dịch cảm bê bằng cô cả dịch cảm trời bỏ chôm cho bùi nông cô ả duôn nông bị thơ ba thơ tốc bông mà nên bộ quát bơ ao tin nút duôn cực cầu tay sao mà tiết cò bàn rồi bò phun sáng tê cả lại nằm bon bông mồm nắng ao chân tận nơi tận nóng mà trọ tiệt sao mà tiết phun sáng màn đo nơi nằm bon chết cạnh bàn tê miên chảy ao chân mà cả lại tiệt chân sầm lăng khơi hột áp bị mũi cho mũi áp bị mũi cho mũi hai màu xám bốn đi đây mình toàn sầm lăng khơi nằm bon chết cho khai chim riệp đi cứ sầm lăng khơi xa thắm ấy khơi tì cong nụm bình hói ta sầm lăng khơi hói nó ban đây thà anh nhá nó anh ấy cái khoản là phải thầu ô mơ từ khơi nơi xe từ kênh nơi cả lại đã cua vì nó vô cơ hói cái này dây này cứ khoản là cái bậc cát thắc kê đầm bay thưa chùm nuôi được không phải hà bà quan xe từ kênh thế phần tai ban tam phận á cái trong cặp dương từ ngóc kia thà anh nâng anh nhảy nó anh tì đây nông cả na cong nâng cứ anh nhảy hay duôn bị khăng ấy, nó duôn bị muốn á, áp xa thay mây nâng áp xa, nực nông thì không phun phun, cứ duôn bị bám, cất thả vì ấy, hay đấy, nấp xa mày, xa cất đà, bông bông từ mưa mưa xa cất đà miền khăm ai bằng mắn nè, mưa nè nấp xa cất đà, chui phập nhầm, miền cua xa khăm ai bằng mắn nè xa cất đà rồi ngày, hay đấy bán kia bắt đầu ấy duôn nó pin tập pin đây tập nã năng đấy, xa cất đà áp xa cha, ô lắm pin. Vì muốn ô làm bình sơ miên là lỡ ô làm bình là hẳn nhầy xa ô ở xây cô là nhầy nè dây ruông xa nó không có tên cảm chia nè dây ruông bà sân dây nó xa nó không còn quay nhé xa nà mùi để ăn miên ruông mà thả ăn miên ruông mà dọc trường cho anh cô thẹt ra nhóm ta nè hơi số thằng hai đây mang cái thương chân cứ chong chia bỏ quân mình trăm đẹp xa thế nó không tì cồng lùng bình đập bon na đai chi đập bon thay và phân na cả đời
បើតំបន់នោះគឺជាតំបន់ដែលគេទើបនឹងកសាងក៏អភិវឌ្ឍថ្មីដែលជាកន្លែងផ្លៃកប៉ាល់សម្រាប់លំដាប់ក៏ដោយខ្មែរយើងអត់មានសមត្ថភាពនៅក្នុងការទិញអត់មានសមត្ថភាពនៅក្នុងការជួលលក់ដូរទេតែយួនណាកន្លែងណាមានទីផ្សារល្អផ្លៃប៉ុណ្ណាក៏ដោយក៏ជប់ម៉ាសាហាងកាហ្វេអានឹងលឿនមុនគេបំផុតហើយវាយសម្រុកលឿនជាងគេក៏ជប់ម៉ាសាហាងកាហ្វេក៏ជប់ម៉ាសាហាងកាហ្វេហ្នឹងអា3នឹងលឿនពេញទីក្រុងភ្នំពេញមិនឥឡូវនេះមិនតែតែទីក្រុងភ្នំពេញគ្រប់កន្លែងអាហ្នឹងវាយលឿនជាងគេណាហើយសួរថាហេតុអីបានលឿនដល់ថ្នាក់ហ្នឹងគឺគេត្រូវការវិធីណាគេត្រូវការវិធីកុំច្រឡំអញ្ចឹងពេលនេះដល់ចិនមកអានេះក៏បោះអញណាសៃអនុនៅតំបន់សមត្ថរបស់អញតំបន់តំបងគុំរបស់អញប៉ោយប៉ែតទីមានជ័យរបស់អញក្រុងភ្នំពេញរបស់អញឥឡូវនេះសៀមរាបអញទៀតហើយតិចទៀតទៅគ្នាហើយទៅគ្នានឹងគឺស៊ីក្បាលអាណាទៅស៊ីក្បាលអាមួយភ្នែកមួយនោះណាអាមួយភ្នែកមួយដែលបងប្អូនក៏ស្គាល់ដែរនោះណាហើយឥឡូវនេះសង្គ្រាមពាណិជ្ជកម្មវាត្រូវមានបញ្ហាទាំងពីរទៀតចាំមើលវិរុទ្ធរហូតអាណាជួយលេខដោះសារវាអត់មានប្រសិទ្ធភាពទេគេយ៉ាងច្រើនគេបន្ធូរបន្ថយតិចតួចតែប៉ុណ្ណោះឯងព្រោះដូច5អញ្ចឹងគេមិនមែនពួកលក្ខណៈហៅតាមមន់សម្លទេណាឯងអីអួតខ្លួនឯងជាមន់ជុលអីតឯងឆ្លាតអីតឯងអាចចេះក្បាច់អីតឯងអញមុនឡើងជុលហ្នឹងអញទៅហាត់ក្បាច់គុណណែនតាគេ5អញ្ចឹងណែនតាមែនទេបងប្អូនទីអត់ជុលមន់សម្លមន់ជុលទេមន់សម្លដែលគេទៅប្រហាត់ទៅវឹកវើនេះណាបាទមន់ជុលហ្នឹងគេប្រហាត់ស្ងរាល់ថ្ងៃណាដូចកីឡាករអញ្ចឹងកីឡាករដែលវាយគ្នារាល់ថ្ងៃនេះគេទៅហាត់រាល់ថ្ងៃដែរហ្នឹងប៉ុន្តែមានណាណាយកកីឡាករទៅវាយជាមួយអ្នកអត់ហាត់លរិញហើយឲ្យកីឡាករដែលធ្លាប់ហាត់រាល់ថ្ងៃនេះឈ្នះទេអាហ្នឹងឈួតសតទេព្រោះអាអ្នកវាយហ្នឹងវាល្ងងពេកទេដូចស្អីអ្នកឯងវាយគេឈ្នះព្រោះគេអត់ចេះផងអ្នកឯងទៅវាយគេឈ្នះហ្នឹងបើគេវាយដូចគ្នាវិញមើលគេអ្នកហាត់ដូចគ្នាអ្នកឯងឈ្នះគេដោយសមត្ថភាពពិតប្រាកដដោយហ៊ុនសែនអញ្ចឹងហ៎មែនទេហ៊ុនសែនចង់ឈ្នះសិស្សគណៈបាសុគ្រូជាតិចងគេរំលាយគេឲ្យថាខ្លួនឯងឈ្នះគេនៅល្ងងខ្លាំងហ៎តែអ្នកឯងអន់ខ្លួនឯងហ្នឹងអូខេអឺស្រ័យអន្តរាគមន៍តាសុស្ដីលោកកលក្ខណោពេលឡានប៉ាកង់សុខសប្បាយបងបាត់យូរមិនអូនសម្លាញ់សុកអូនហើយចាអូនសុកទុកយ៉ាងណាហ្នឹងបាទជិះឡានប៉ាកង់ដូចស្ងាត់គឹមសានពុនដាកាលណាបើសហរដ្ឋអាមេរិកដាក់ហើយអាឆ្កែហ៊ុនសែននឹងងាប់ក្នុង24ម៉ោងហើយសិតអាឆ្កែចឹងហ្មងបើគឹមសានហើយសិតអាឆ្កែហ៊ុនសែនចឹងហ្មងហើយគាត់ចឹងយ៉ាងគាត់ខឹងណាហៅគាត់សុទ្ធអាចឆ្កែហ៊ុនសែនមើលមកឯងហៅគាត់អាក្រក់ហៅសុទ្ធអាចឆ្កែហ៊ុនសែនអូខេរំសាំទៅណាយអាចហៅស្ដីអូនអូខេ we love you sister អរគុណច្រើនអូខេធូកោះឆាងចិត្តអស់ហើយយើងបើយើងអត់ក្រោបអស់ហើយណាសេងហងអឺសេងសង្ហរតិលៈគេសេងរដ្ឋាភិបាលយួនគេស្រឡាញ់ប្រជាជនគេណាស់ដោយឲ្យបរទេសនាំចូលរថយន្តគ្រប់ធនដោយឥតបង់ពន្ធមកលក់ស្រុកយួនដើម្បីឲ្យរះគេធូធាបានរស់ល្អប្រើដូចប្រទេសជឿនលឿនយើងមើលចំណុចនេះមួយខ្ញុំប្រៀបធៀបឲ្យមើលណាយួនគេដឹកនាំគុំនេះក៏ពិតមែនប៉ុន្តែយួនគេអត់បានបំផ្លាញជាតិគេដើម្បីសាសដតីទេណាអញ្ចឹងរឿងអីដែលគេមិនទីចម្បានមើលខ្ញុំសួរបងប្អូនបើយើងប្រទេសសេរីសម្លាប់ចាប់ចងគំរាមគប់សពសេរីណាស់ដីរួមតូចទៅបាត់បង់គ្រប់ផ្នែកគ្រប់ជ្រុងអាលើដីអាលើទឹកអាលើភ្នំអាក្រោមដីអាក្រោមទឹកអាក្រោមសមុទ្រអីបាត់អាបែកខ្ទេចទាំងអស់អត់មានសល់អីទេសរៃពេកតែទីជឿតែបតៃល្អណាស់សួរថាវាខុសគ្នាបែបណាហើយប្រទេសយួនប្រព័ន្ធតុលាការគេប្រព័ន្ធយុត្តិធម៌របស់គេគឺឯករាជ្យមិនមែនជាប្រព័ន្ធពុកអាលួយដូចយើងទេណា
ស្ថាប័នយុតិធម៌គឺស្ថាប័នឯករាជ្យមិនមែនដូចខ្មែរណាខ្មែររាល់ថ្ងៃស្ថាប័នឯករាជ្យទាំងអស់វាជ្រៅនៅក្នុងអបសម្ព័ន្ធរបស់ហ៊ុនសែនអស់អាលេងទៅហើយអញ្ចឹងសួរថាមានអីត្រូវមើលទៅថាមានភាពយុតិធម៌មានតម្លាភាពទៅមើលតាណាមានឃើញមិនឃើញទេអើសិនមកអើបុកផាថានីពេលយូនចិននៅពេញខ្មែរចេញអស់ចាំមើលអាអ្នកបំផ្លាញខ្មែរអ្នកគង់ដូចភូជួយគង់មិនខានទេបុកផាថានីអរគុណអ្នកមីដបងណាមិញទៀងហ៊ុនសែនមិនខ្វល់ពីវាសនាជាតិទេសំខាន់គឺអំណាចរបស់គាត់តែប៉ុណ្ណោះត្រូវហើយពួកកុម្មុយនីសផ្ដាច់ការពួកអាត្មានិយមឬក៏ហៅថាពួកខូខើដេរឆានគឺវាអត់បានគិតពីជាតិរលាយអត់បានគិតពីប្រជាពលរដ្ឋអត់បានគិតអីទេសំខាន់ពួកអញអញបានធំអញបានធ្វើមេគេអញធំលើគេអញហើយឲ្យសំខាន់អាណារលាយលាយទៅអត់ខ្វល់ទេអានេះគឺដែលយើងនឹងគ្រប់គ្នាទៅហើយណាបញ្ហាដែលយើងដឹងអូនទីស្រីបងស្រីហៅគាត់ថាសម្ដេចដេកចៅហ៊ុនសែនចាំមិនហៅគាត់សម្ដេចអីបងអាចៅមកអញ្ចឹងហ៎ផាលេងបងកាកូសំណាគាត់សឹកលេងនិយាយមួយម៉ាត់នេះថ្ងៃនេះបងស្រីអរគុណគាត់សរសើរទីស្រីហ៊ុនសែននៅសល់តែម៉ែនិងឪនិងកូនចៅវាទេដែលអត់ទាន់លក់ក្រៅពីនោះវាលក់អស់ហើយម៉ែឪក៏លក់មិនទាន់ដែរបើចង់លក់ក៏លក់មិនទាន់ដែរងាប់អស់ហើយណាម៉ែឪហ៊ុនសែនងាប់អស់ហើយបានឲ្យលក់ទាន់មកនៅលក់បានលក់ទៀតណាពួកម៉ែឪមិនសំខាន់ដូចមិនសំខាន់ដូចប្រពន្ធហើយនិងកូនចៅរបស់ខ្លួនហើយដែរនាងខ្ញុំថាអញ្ចឹងតាមពិតជាប៉ុកហ៎តែជាម៉ែហ៊ុនសែនណាក៏បានហាមកូនដែរណាគឺបានហាមហ៊ុនសែនដែរក្នុងរាល់ទង្វើដែលហ៊ុនសែនដឹកនាំតែធ្វើឲ្យគាត់ដឹងថាកូនរបស់គាត់បានក្បត់ជាតិគឺគាត់បានហាមហ៊ុនសែនណាថាកូនអើយធ្វើជាខ្មែរណាហេតុអីបានជាធ្វើឲ្យជាតិខ្លួនឯងវិនាសហិនហោចអញ្ចឹងដឹងទេត្រូវប្រដាសាបឋមនេះសុភាចាស់ពីដើមគាត់ជឿជាក់លើទាំងអស់ហ្នឹងណាហ៊ុនសែនថាឲ្យម៉ែខ្លួនឯងទៀតនេះអ្នកនៅក្បែរហ៊ុនសែនពីមុនគាត់និយាយ5ម៉ោងណាហ៊ុនសែនគឺជាមនុស្សជំនឿគុណណាស់សំបីតែម្ដាយខ្លួនឯងពេលនៅមុខកាមេរ៉ាប្រាប់គេថាខ្លួនឯងស្រឡាញ់ម្ដាយក្រុមម្ដាយណាតែតាមពុតអត់ទេស្រឡាញ់យួនជាងម្ដាយព្រោះយួនជាអ្នកមានគុណបន្តពឲ្យមានអំណាចតរសប្ដថ្ងៃណាមិនមែនម្ដាយហ៊ុនសែននៅបដៅហ៊ុនសែនមិនណែនាំហ៊ុនសែនឲ្យដើរផ្លូវល្អទេតែគ្មានប្រអិនណាបដៅហ៊ុនសែនបានទេព្រោះហ៊ុនសែនកំពុងតែខ្មោចយួនកាន់ក្បាលឬក៏ហៅថាខ្មោចអំណាចកាន់ក្បាលទៅហើយអញ្ចឹងអត់មានអាណាធំជាងអញទេនេះអញធំតែជាម៉ែអញទេណាអញ្ចឹងព្រោះបើមិនអញ្ចឹងមិនមែនហ៊ុនសែនឲ្យខំវាសនាបង្កើតគណៈបក LDP ទេកុំច្រឡំអីសោះហើយចុះបើសិនជាហ៊ុនសែនចេះដឹងគុណឪពុកម្ដាយរឿងអីដែលឲ្យខំវាសនាបង្កើតគណៈបក LDP បន្សាបនៅគុណម្ដាយនឹងបន្សាបនៅព្រះពុទ្ធសាសនាទេមានយល់ចំណុចហ្នឹងទេហើយទីច្រឡំតៃ LDP ចេញពីណាណានោះ LDP ចេញមកពីគណៈបកប្រជាជនហើយ LDP ហ្នឹងនឹងអ្នកណាជាអ្នកត្រូវត្រង់ទេគឺនាងមុនរានីហ៊ុនសែនជាអ្នកនៅពីក្រោយ LDP អ្នកដែលនៅក្នុងការគ្រប់គ្រងរបស់ LDP ភាគច្រើនគឺយុវជនកាកបាទក្រហមរបស់មុនរានីហ៊ុនសែនសួរថាហេតុអីបានខ្ញុំដឹងទេខ្ញុំដឹងច្រើនជាងនឹងទៀតណាហើយបងឯណាថាអូកុំចេះតែចោតប្រកាន់អូខេលោតមកខ្ញុំប្រាប់ឲ្យមើលចង់ដឹងចេញមកខ្ញុំប្រាប់ឲ្យមើលពួកយុវជននោះណាធ្លាប់ឆ្លោះគ្នាដោយសាររឿងចែកលុយគ្នាស៊ីមិនក្រាន់ទេផងអន់ចិត្តនឹងគ្នាទៅប្រជុំពេលដែលល្ងាចឡើងគេទៅប្រជុំឲ្យព្រោះអាយុវជនដែលជាលក្ខណៈថាចំណិតរបស់បុណ្ឌនីគឺតកែហាងដែលខ្ញុំធ្លាប់ធ្វើការជាមួយនៅអាហារដ្ឋាននៅជួរមាត់ទន្លេចិត្តផ្សារចាស់គឺអាតកែវគ្គទី3តកែវគ្គទី1ល្អទេតែតកែវគ្គទី3វាមាន3ភាគហ៊ុន2អ្នកផ្សេងមក2ហ៊ុនផ្សេងនោះអត់អីទេល្អល្អទេតែអាមហ៊ុន1ហ្នឹងគឺយ៉ាក់ជាងគេនោះណាគឺចាញ់ពីបុណ្ឌនីនោះតំបងគេអត់ដឹងថាខ្ញុំសង្គ្រោះជាតិទេ
chứ không thưa ca này nó mà giúp tập lư thưa ca hàng nó cứ cho mong bay chân mong pi vậy luôn mong bay lư được thế tại nhóm chỉ mê ca thật nhóm chia mê ca tăng pi tất cả môn mấy tất cả môn lõ lõ nè tại mỗi năng việc khoản là phi hôn cao ấy thế tại vì đang thật nhóm chỉ cố chia tất cả xem xây kia đang nhóm đừng ngon hai cái sản lãnh chỉ cố chia tại khoản là khi mình tranh mốc nó kia đang thả khi mình ai tranh mốc bạn này khiêm thơ ca bầm láng khiêm chọc càng nghĩa khiêm chỉ lan krong ta thơ ca nơi prata bát đi tên đi khiêm ta riêng càng nghĩa khiêm ở miền bạc hai thế tại khiêm chọn đăng chọn chết này rồi ta ba khiêm tới rồi thằng ngày nè nghĩ lan chân ca mà phải buôn máu lượm phải buôn máu sai sầm bảy máu chân ca bán đầy mà phèn của mình này à ca rạ này chủng ngư được bọc khiêm chữ cặp pet chữ ấy làm lại nó cứ đời xa tại khiêm nó vì hot nơi nó càng nghĩa đại khiêm kêu những cục quan cục sập bảy giang một trang pe nè anh ấy hay chỉ vượt khiêm chẳng hạn mang khiêm ao bông bốn sợi dây này sợi tập tiền dây thay sợi tiền không hay anh ấy dương nhiệt tự mình nên sạch đường là bỏ chuyện chẳng xua thẳng chấm hiên mình toạc tiệt ta đừng miên ở bảy cạn làng miên trả nè chấm hiên chấm hiên mình toạc tiệt khiêm chưa thả hôn sai nằng treo yun cả hai rồi tại khôn cả này mua cái giống lại thà khôn cả này thà chuột người khôn phải phía xa này ấy chẳng từ nè chân của đôi khi này pro cái đăng thà chân sạt đăng thà ô hài tại yun bia khát bong bắp này ha bia chắp ba chi sầm lăng mau cam bắp chi là ngay pro bia mình ai sầm lăng yộc lai nè từ thưa tiệp xa thì mua ở bên bán đi thế chỉ lòm tao yun sầm lăng yộc lai chơi đầy lai pro nên nó mình đang thay lại rồi thằng ngay được khi nó cắt cục rồi nó bỏ chuồn mẹ nữa thằng chăng miên cái này đấy miên ta cầm chia miên ta cầm chia thế thằng chăng từ chơi thay mẹ tỏi dú cầm chăng lột được mũi thay tỏi thử cái pleang mà thay ấy nè ok cảm ơn biết nay cảm sát suốt đây còn đây suốt đây mong mình mong ơi sắp mai dương hay lấy lịch tắt à hai bong khơi khi nhom ăn nè cái mình cá áp huyết ổn nè có thể hôm nay cái áp huyết đâm bay rô bộ phục chấm nồi anh ấy cái rô bộ phục chấm nồi lại hôm nay tiết hôm nay mình bộ phục chấm nồi một hôm nay tiết đây hôm nay nia vi cho nè hôm nay nia vi cho cứ hôm nay để cho hôm nay chỉ tu có anh đang ngay phải thôi thằng này người tới nè ok, thank you, đây, bài anh tri ở cần. Ai ta kê ngọt đây chăm chứ nha, tư, kìa dễ dàng á nà. Chăng mà nay là chung phơ, quạt rùa mơn chứ nằm tư, có mọi ngọt nà. Thái dân thư này dụng bái, bọn ai ta kê ngọt nà. Chăng mà nay là cụ quạt ảm tạ, ai ớt ngọt bê, nà ảm tạ. Chung phơ, ai hôn xa anh đồ bán mơn chứ nằm. Ai hãy để chấm băng cho môi, nó ngã chỗ riêng biết, nó ngã khăn đi bê. Ok. Đang bận gì? Tết chưa bận à, cuộc job ở con cơ quan thực đấy. Hai tiết tiết này dương là ban là tập hòa mỗi tiết. Hôn sai nâng nhưng mà đang thao hôn sai ai giúp ban long hot năm nâng này có ở đây. Hai đây ấy. Cô có thể phải khu có bài trả lời nào? Cất riêng chân duôn nè cầm bông ta hay quạt xì nó ta quạt thở đây tụt na đã na đầm bay ao kia ta ngọc chặt tháo nhom cho bác chỉ bầm ra này anh ha ơi nhom bác chỉ bầm ra chân thả hãy bầm ra anh như cầm bầm ra duôn hãy cất để cho bác hãy chụp với anh duôn là na chân chiến hãy cất mưa ở tiệp pol anh duôn là lấy là na chân chiến ở tiệp pol chân duôn bà hạ hai kia con tai duôn thọp cầm cái bao hôn sai du trên kế chẳng hôn sai thì đăng pi là bệnh này ca đã duôn thọt phơi từ rồi cầm chấm cuốn nhẹ không bóp chấm mùi duôn nhàng mạch lại chẳng hôn sai đăng tả cô ở nhiệt bẹp na là cất đã na tục cả na bà sợ tới phụ giả hai chẳng hết phụ giả hai á phụ cái hai ta phụ ác lan giả hai nó hai thì tiện đấy trời của chôm chấm mùi nâng chấm bắp ao phấn mọc phay và mùi hôn sai sai tha ọt lan phần tai cổng lịch na คนไซน์อัดคลายปั่นใต้เหมือนเตยคนไซน์แต่งอ่อนนังไห้ได้เตยปลอดกระเจงไปคนไซน์จำเมื่อคนไซน์คลายอัดคืออัดบังกะ
บังกอตรับสมบัติคนใช้นี่แม่เนี่ยคนใช้ทางเกี่ยมันบังกอตรับสมบัติโคลนผองลวนอามีลอยน้ำบริผองแม่เนี่ยปันตายเกี่ยมบังกอตรับสมบัตินั่งบัตรตะการบนตรีดอกบังคนใช้จังกือสมานั่งสำหรับคนใช้นายชื่อจังอัดเมื่ออัดชื่อช่วยกับมันมั้ยครับมองที่เซนเรื่องไอ้มันเล็กบาระบอบเดริชานหุ่นไซน์ลุบบังลุบถึงเล่ลุบสมมติอ๋อหายนั่งอภิวัตอภิวัตอภิวัตดำไปสันติพีบดำไปเศรษฐกิจยำร้านอภิวัตปุ๊บใช่สุดใจลุบปูในมิการกำเสียงสุดใจคุณจะอ่านได้ไหมคำทัด I miss you so again จะเอาคุณจะอ่านพ่อมาด้ลูกคนแสนโจยจัดนตายปลาโอเคเคยถักกอดนตายกอดรังมอมกอดนแต่คลังกอดนแต่ปุกกายกอดมันเจกอดมันเจต้นชีเตกอดมันเจแหลกหนามวยหายตามันเจจังเตคือกอดตะกาเปียทาชเนียชเนียมวยจีบดอกบักกอดนี่กอดมันเฮียนตัวตัวเปียอ่ะซอจังมวยเตส้มใบแต่กอดจังหลังบ้าเจิงดังจะเกรียงเลยไปปุบโลกได้เกย์เพิ่มกอดหายนะเรื่องความตื่นเต้นนะอันมันอันเช่าไอ้เปี่ยถ่ายจังมือมันน่าดิเต้าแต่ชิ้นเนี้ยเราดอโซเคงก็เลือกหลายนะสำนักฟังการดังน้อมระยะเปลือกสามสิบชั่วโมงเชียงนี้คราวเปี่ยเช่ารบบ่ใส่เกจหายแต่ใส่เกจได้สำนักดิจูยูรัมตรีเออชุดละทั้งหมดคนแซนคนแซนในกวาดบ้านในหยุดซะบางการในหยุดซะชิเนี่ยนะโซเคนฉลาดเลยจมท่าโซเคนฉลาดนะได้กวาดเลือกหลังท่าหยุดซะชิเนี่ยได้บางการล้างโดยสำหรับในโจคนแซนนะคือบ้านในท่ากวาดจังบัญชีประทับบ้านทั้งไงคราวอิตาเมียนปัญหาไอ้หนึ่งนุ่งรถท่าปีบาคนแซนอันลมเชิงดูกอมีปัญหาแบบปอนเพลชบับเขาในถุงเบอร์น้ำมือกันได้จังยุทธศาสตร์ชี้เนี่ยที่บ้านสำรับบ้านจวนกอบ้านเพิ่มบ้านแบบบัดสุดสไลเพียบครบซับไปยังในประเทศคำจิตต่างอ๋อจังสอกแข่งกว่าเลือกร้านนี่มาในตายุทธศาสตร์ชี้เนี่ยที่อัลเมียนกลมนัดในกาโจรวมระบักกว่าที่คือสมานั่งได้โดยยังเพียบเทียบในอัตยตะกาได้ลูกเขาสอกกว่าเลือกร้านเฟลได้คนแสนเตรียมปุ่นศีนาจนตูเตียงประเทศเพื่อรัฐประหารในชั้นนำมาป้อมผลบุรีกลายเป็นปลดได้เตรียมกำลังในตูเตียงประเทศได้เหมือนแมนเชียและคณะฮาตามันแมนเชียชื่อกำลังในสถาบันดิจิการือกรอดไอเต้ได้ที่สถาบันได้บังเกิดโดยครูนเองเฮ้ยการบังเกิดนุ๊กได้อดมีเปียปอนหนึ่งให้สำหรับเต้อดมีเปียปอนหนึ่งเชียซิมเต้นะเอาเปียปอนคือใบเนี่ยนั่นคือคนใช้บางการดาวคนไอ้ดาวเมียนมาให้จิตตาลบหลุนอันนี้เฮ้ยได้คนใช้ครอบเธอกันหรอมาบ้านจุกใจเขาสกัดเลือกล่างจังหวะนี้จังบ้านไหนถ้าจังหวะได้ลูกสาวใครดังเฮ้ยถ้าตุ่งเบอร์คนใช้ครอบเธอไปดาวมามุนเมียนประวัติเปียปอนน่ะผิดเอาผิดโคเขาจานนะเฮ้ยดักนอมเราไงเนี่ยน่าได้เก็บพลักโดระบบคนใช้เหมือนตอนบางนี่คนใช้มีการออกมุดเองกลางเตียงดังเขาทางคนใช้ดักนอมเตียงบําบัดในสุดใส่เพียบนะมันกรุบในกิจกรรมเพียงติดกรงปารีสมาไพ่ใบตุลาชนามกายมุ้ยได้ยิงดังทางเติมมาเลยนี่บางสารพิษไว้ทางกลุ่นไอเหมือนบางกรุบในแบบไพ่ใบตุลาเทพิจิกาปได้อันนี้จิกาสารพิษเฮ้ยจิกาชโลเหมือนจังเอาเกย์เคยทางอันนี้มีสารพิษกลุ่นไอไงพี่อันมีไอ้ยี่แหละบางเต้นะอันนั้นจังแล้วเราเพื่อเอานะแล้วแต่พอมาเอาแต่เกลือล้างปีปัญหาอุติฮอคูบเปิลแมกราคูบปีธนูคูบไอเซนเซนดำเปิลเมซายบอกเก๋นะเกลือล้างโดยหยุดซาชเนียชเนียโดยซาแต่หยุดซาชเนียชเนียก็คือจ้องยัยปีโมแต่หน้าเพียบระบอกเก๋ได้กินบังการโดยหยุดซาชเนียชเนียโดยครูนัยในกลุ่มนิดในครูนัยจังสกังกับดังตาอันดังอ่ะชนะชนะนั่งนองเปียชนะชนะนั่งบางหรือยี่ปีเตรมวยเตรปีเตรใบเตรบุญนะเตรตีมวยนองอายุสักชนะชนะนั่งคือสำหรับปัจเจียปรวัตพลอนปัจเจียปรวัตกลุ่มเรียนปัจเจียปรวัตชวนกอปัจเจียปรวัตติงกบาปัจเจียปรวัตติงตะเจ็บปัจเจียปรวัตพวกอัลลุยกบสับไปยังบังพลานเชียดพวกอัลลุยดักเรื่องเงียนโจ้ไอ้ไอ้นั่งกลุ่มนั่งวินาคนองอ่ะเตรต่างหากนั่งมาได้นะนั่งนองอ่ะกันจบอายุสักชนะชนะนั่งไอ้
Mình chẳng sợ khi ta anh chăm tập lơ tha anh đang chịu tự sát chết nhà nó chịu sự mất tập phò để anh bán cho ruột bạc ca đây đó chăm tập lơ đó. Trong ca đứng nuông được bao sầm đành hà sơn nam ở đây để cho hưởng trai nơi chịu tự sát chết nhà vừa ao bị tay cầm chia miền ca lạp đô pi giờ mai sơn kia mau tham phun nó sợ khi lùi vai mùi mùi lùi vai phu phu cái đọt luôn nó cái đằng luôn kia đã anh chăm tập lơ ta hãy thưa si hồ sọc bàn thưa si nhà môn môn làm mà cần ở khỉ bàn thơ si nạp xem xe thì anh đã đăng âm nhạc bảo sao thơ si chia sim bằng mày nấy và đăng cái đa máy cái xuống hạt tay mình đăng nón cục cơn nói được chia sim cũng chăng khai mà tiết có ban cái xuống hạt tay mang cục cơn nói hậu sọc phát bị hậu sọc mau lắm ban mà đo đầy lục sọc hề mày nấy nếu mà khi ông dạy khó thở chui ơi mà còn mình vui mơ khi ông cầm toàn phỏng ít toàn ta cầm hèn anh ta trên này dễ cầm trai ok lấy đi cha hello hello vui thì phục mùi là cái chắc đây là phụ mình à đàn à bây giờ chữ hai ok tang tang ở con anh chị ok mình thầm lon có ni dễ bàn ở nào con bông tạm biệt khơi hai khi nhom anh đặt bộ quạt nè, rồi ngay khi nhom trăng trăng chăm, khi nhom rong chăm, tại ngày muối cốt cứ rong chăm, nè là thịt chia thập tay vừa một cam bạch chia, vinh tề, yes, con thật, những khai ba sẽ đáp con đây nè, dây hôn sai nè, chỉ mê đặt nuông chẳng rải nè, chẳng rải, nhom bộ nhom càng nhom nơi chỉ dùng bút chân là không có thể cầm chìa nè, về đây cho rung càng như tờ xù mặt tẹt. Pi đại anh pi đại lạc nào mới hai ta về mình đang lạc cam môi kia là thấp bật chê từ lạc nào hai ta kia tha đi cún á cuộc nhom hai ta hôm sai chị ăn trứng rải chết nè ăn con trứng rải chết ăn cay cua trứng rải cuộc nhom nó không sao không ăn ăn nắng chết cay trứng rải đã mà cái nào pap chị chun cái tàu cay cay sừng cua ấp cay cay sừng cua ấy cay sừng cua bớt thế nè cay sừng nang tại phụ khi nhóm bây giờ anh ấy cài chừng rai chết thế à phụ khi nhóm mà nè rằng mẹ phụ cái nào bắp chứ cái tháp cài chừng nàng hôn trai nó cứ chụp cài chừng nàng mà à bắp cạnh cài cru sọ hả cài chừng rai hai nhóm mơ bằng tọp trên này xua tha cầm phong là phụ ấy vì thi xa rồi bọc kia đặc ngon rồi dạp bê xam chụp năm đại nhóm chương xam sập năm cho xa sập ấy tăng à bình chật bình chật chương mơ là khôn ông tập quan để cả đồng loạt làm bậc đệ đặc nuông ao từ chưa pro về từ nay hói ban từ phơi dọc một thạc luôn anh từ tua ca khó khăn nè đôi chỉ riêng tập chủng nôn nơi về nên chậm bờ tây cam bờ chia ta miền liêng tập chủng nôn tầm màn đó khôn ông để giả về đại bang phong luôn nơi bị đam là hôn bờ đào là lời lấy xuống bang phong thì trong phong bình thì muốn đại lệch lùng chân thế mớ chui phạm đó về đại băng cọ mình toàn lộp băng tổng phun mình toàn lộp ná băng kênh con băng cọ băng tổng phun băng kênh con băng cọp trơ hay băng ấy tràn thế nè ná ta miền này lịch thì không lịch lung đó thầm na thầm này đã tế bị mồn mà ăn miền này pra bị áp vật việt ti dọc bằng từ thưa bộ rầy không cố xa bạp bộ này dùng cổ này ọc hay ta bị thả áp vật về đại miên tắc chúm nôn cái ao một tay cái chọc thơ cá nghe từ mơ từ khoai khoa lô từ cho hà phiêng hà thằng ngay ao bị chia bộ rõ mơ thao ô một tay là bỏ cái nạp bạp bị chia chôn nó khoai khoa bị chia bộ rõ ná nè không mà cho tầm hà phiêng á còn ăn cơm pi xong cái phiệp quạt ấy thế còn bảo lắm nè cho à bạc cạnh nè để vừa ở đó nạn miền bảy hà tập trung luôn à lỡ xua mà vừa thi xa nè vừa thi xa là bạch sạch cam đi nè chụp bán chụp tới hai khi nhom lược cái tổ ho nè bằng con mơ nữa khi nó khai phải xài nụ mà sao dùng mấy nè để dương đang tổ ngọc nè là hậu đam minh nè sập đó tập bảy nè mà là dạng nè cái đồ dùng minh đặt cô chấm đàn thưa ban chả nè phơi ban tràn hai đây ban tới phơi ban tràn đấy
បើគេប្រាប់ថាអាមុនវាអត់ល្អបាទក្រោយធ្វើអត់បានច្រើនមិនគេឲ្យតម្លៃមិនគេនឹងឲ្យយើងជឿជាក់ហេតុអីខ្ញុំឲ្យបងប្អូនសម្លឹងទៅអតីតមួយទៀតគឺរឿងអភិបាលខេត្តបន្ទាយមានជ័យសួនបវរពេលដែលគេដកអភិបាលខេត្តចាស់ចេញសួនបវរចូលផ្លុកសួនបវរធ្វើល្អណាស់ដាក់ប្រជាពលរដ្ឋរដូវបន់ទានអីអូគេខំប្រឹងរៀបចំឲ្យប្រជាពលរដ្ឋមានក្តីសុខមានស្រឡាញ់ណាស់ដល់ពេលភ្លេចខ្លួនសួនបវរបហាញអាបឹងរុងនេះអាបឹងគេរុងយករ៉ែតែសួនបវរភ្លេចខ្លួនគិតថាប្រជាពលរដ្ឋល្ងង់ដើម្បីគិតថាអំនួតផងណាទី1លុបលាងនៅអាការដែលខ្លួនបានចូលរួមទៅក្នុងបញ្ហាដែរឲ្យចិនយករ៉ែនៅក្នុងភ្នំនោះអាចណាផុសពងគេកំពុងតែមានមោទនភាពគេអូគេល្អណាស់គេកំពុងតែប្រជាពលរដ្ឋនៅខេត្តទីមជ័យស្រឡាញ់ណាអភិបាលខេត្តថ្មីនឹងល្អណាស់ខ្ញុំប្រាប់ណាស់មុននឹងបានខ្លាយទៅជាអភិបាលខេត្តមួយមួយបែងជើងគ្នារាប់ភ្លេចណាហើយយកលុយទៅទិញតំណែងហ្នឹងហ្មែនតិច100,000 ដុល្លារណាតែអុកញ៉ាផងរាប់100,000 ដុល្លារចុះតម្រាំអភិបាលខេត្តមួយមួយតែប្រមាណ100,000 ដុល្លារតែឥឡូវខ្ញុំសួរមើលណាហើយបើសិនជាទៅធ្វើការងារជាអភិបាលខេត្តអត់បានចំណេញដល់ខ្លួនណាតើពួកអាអស់ហ្នឹងវាទៅធ្វើទេណាសួរមើលពេលដែលពួកហ្នឹងខំប្រឹងចំដែងនឹងអារូបភាពទៅជួនបវរឆ្លាញ់ប្រជាប្រដ្ឋណារៀបចំកម្មវិធីសម្អាតទីក្រុងដាក់ភ្លើងដាក់អីចេះចេះថតដល់ចុះអាពេលជួនបវរណារួមគំនិតជាមួយឈ្មោះកាក់ឈើឈ្មោះលក់រ៉ែណាយករ៉ែបំផ្លាញព្រៃបំផ្លាញធម្មជាតិបំផ្លាញរ៉ែបំផ្លាញអីមានជួនបវរថតឲ្យមើលអត់ឥឡូវខ្ញុំសួរមានទេខេត្តប្រស័យហ្នឹងដូចគ្នាណាដែរគេដាក់គួចម្រើនកំភៃគួចម្រើនពេលថ្មីថ្មីនេះគួចម្រើនធ្វើការងារងាប់ចោលតាខ្ញុំជឿធានាឲ្យមើលទៅតិចទៀតគួចម្រើននឹងអាចឈឺគួចម្រើននឹងឈឺធ្វើឲ្យប្រជាប្រដ្ឋកាន់តែស្រឡាញ់ទៀតផងធ្វើឲ្យបំនាំដែលគេបានរៀបសេណារីយ៉ូដាក់ទៅនឹងវាត្រូវនឹងចំនគរដៅព្រោះគួចម្រើនมันអាចដេកស្ងៀមបានទេព្រោះគេឲ្យរหัสជំនាញថាបរោះខ្លាំងណាហើយបរោះខ្លាំងចេញពីហ៊ុនសែនទៅទៀតមិនមែនរឿងធម្មតាទេអញ្ចឹងគួចម្រើនទោះបីចង់អត់ចង់ចេញក្រៅឲ្យគេហៅថាខ្លួនគឺជាអ្នកខ្វាយខ្វល់ប្រជាពលរដ្ឋក៏ត្រូវតែចេញដែរគួចម្រើននឹងធ្វើល្អច្រើនជាងនេះបន្តទៀតចាំមើលទៅខ្ញុំបញ្ជាក់ឲ្យច្បាស់ណាប៉ុន្តែកុំភ្លេចផងនៅមានអ្វីបន្ថែមពីក្រោយសុខាតាមត្រូវអូខេបងសុធារីសុធារីអូសុស្ដីសុស្ដីចាសុស្ដីបងកាសកលស្វាយរៀងបើធ្វើនាយកខ្លាចគេរិទ្ធគុណក៏មិនចោះចេញទៅគាត់អត់ដឹងថាខ្លួនគាត់គឺជាអ្នកណាទេអញ្ចឹងហើយគ្រាន់តែគេរិទ្ធគុណជួចចាប់ឈឺហើយចាប់គេតំណងបើណាគេរិះគន់ឈឺចាប់ណាស់ចុះអាទៅធ្វើខ្លួនឯងវាយគេចាប់គេធ្វើបាបគេបាញ់គេសម្លាប់គេនោះគេអត់ឈឺចាប់ទេគ្រាន់តែគេរិះគន់ឈឺឡើងចង់ងាប់ឈឺខឹងខឹងឲ្យចង់តែសរសៃឈឺងាប់ណានឹងខ្លួនឯងអញ្ចឹងមិនយកអារម្មណ៍ខ្លួនឯងទៅគិតផងថាចូលរត់ទៅធ្វើតែខ្លួនឯងដឹកនាំនោះធ្វើបាបគេណាគេខ្លួនឯងទៅប្លន់ទៅគៀទៅសម្លាប់ទៅបុកទៅបំផ្លាញគ្រប់សពបែបយ៉ាងដែលគេប៉ះសាច់គេប៉ះឈាមគេចុះគេឈឺប៉ុណ្ណាចុះបើគេធ្វើដាក់ខ្លួនឯងរហូតដល់ដូចទង្វើដែលខ្លួនឯងធ្វើដាក់គេតាមានអារម្មណ៍ថាជឿចាប់ដូចគេដែរក៏អត់នេះគាត់គ្រាន់តែនិយាយសម្ដីថោះខ្លួនឯងឈឺឡើងចង់ឈួតណាគិតមើលតែប៉ុណ្្នឹងទៅណាតើគួរគិតបែបណាគឺតែមូលហេតុលុបបង់ទឹកអស់ទឹកហូលុបបង់អស់ទឹកណាហូតន់សុកមើលទឹកចំនួនគួចគួចម្លែកលិចខេត្តប្រសិទ្ធអនុដែលជាតំបន់ភ្នំតើដែលមានទេកាលពីមុនមកបើតាមនៃប្រវត្តិពីដើមមកគឺមិនដែលមានទេមិនដែលមានទេណាទៅតែឥឡូវហ្នឹងដោយសារតែភាពរីកចម្រើនគ្រប់វិស័យអញ្ចឹងទៅដូចខ្ញុំប្រាប់អញ្ចឹងឆ្ងល់ណាស់ប្រទេសហ្វីលីពីនមិនក៏អត់ចំនួនណាភ្លៀងរងហើយ
គេងល់ថ្ងៃអត់មានចំនួនងល់ដែរទៅចំនួនណាស់នោះទៅដាច់សញ្ញាចាទីក្រុងប៉ិនប៉ិនណានេះដូចនៅប្រសិយអនុដូចនៅក្រុងប្រសិយអនុនេះជួចំនួននេះមើលគិតមើលហេតុអីទេហេតុថារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជាវាពាក់ព័ន្ធនៅក្នុងបញ្ហារឿងទឹកចំនួននឹងដែរបងប្អូនត្រឹកដឹងមួយទៀតគេតែងតែលើកឡើងថាក្នុងទីណាមានផ្លូវទីនោះមានលូមែនទេបងប្អូននឹងចាំមែនប៉ុន្តែប្រទេសកម្ពុជាទីណាមានផ្លូវទីណាមានផ្ទះទីណាមានការតវ៉ាបន្តិចអាហ្នឹងបានធ្វើលូ4 5កង់អញ្ចឹងទៅអាកន្លែងណាអត់មានណាចាប់អារម្មណ៍អត់ធ្វើទេអត់ធ្វើលូទេហើយសួរតាលូនឹងវាហូរទៅណាឥឡូវសួរណាបើសិនវាអត់មានប្រព័ន្ធលូនឹងផ្សារភ្ជាប់គ្នាទេគម្រោងផ្លូវកម្រាស់ប្រមាណកម្រាស់ពីទឹកប៉ុន្តែបងប្អូនមើលអាផ្លូវទៅផ្លូវទៅស្អីនេះដែលគេថតមកវិបាកនេះមើលកម្រាស់នៃផ្លូវហ្នឹងមើលកម្រាស់ថ្នល់ជាតិត្រង់កស៊ូហ្នឹងមើលតែគេលើកឡើងថ្ងៃព្រឹកមិញនេះបងប្អូនឃើញទេវាកម្រាស់ផ្លូវប៉ុណ្ណាដែលវាបាក់ហោហើយឲ្យយើងមើលឃើញផ្លូវកស៊ូហើយកម្រាស់វាប៉ុណ្ណាមើលមានគុណភាពមានស្តង់ដារពិតប្រាកដទេគម្រោងសុនចន្ទលគម្រោងយ៉ាងអន់ណាស់ក៏ពីទឹកកន្លះដែរកម្រាស់ផ្លូវប៉ុន្តែបើធ្វើវិញ7ហ៊ុននេះចាក់7ហ៊ុនឲ្យអ្នកឯងទេប្រាប់ឲ្យច្បាស់ហើយតាហ៊ានថាយើងហ្នឹងគឺជាអ្នកដែលចេះតែចាំចាប់កំហុសធ្វើផ្លូវគម្រោងស៊ីលុយផ្លូវដាក់គម្រោងទៅស៊ីផ្លូវស៊ីលុយផ្លូវស៊ីផ្លូវស៊ីគម្រោងខ្នល់ហើយគម្រោងលូហើយណាពេលដែលធ្វើផ្លូវដោយដឹងថាប្រជាពលរដ្ឋអត់ស្ូវចាប់អារម្មណ៍គិតដោយសារគាត់យល់ឃើញមួយទៀតជាពិសេសអាផ្លូវមួយចំនួនដែលមានផ្ទះខ្លះអត់ផ្ទះខ្លះឧទាហរណ៍ដូចជាផ្លូវជាតិលេខ 6A គាត់គិតថាផ្លូវជាតិលេខ 6A នេះតិចទៀតនៅជនៀផ្លូវជាតិលេខ 6A ហ្នឹងដីនឹងវាឡើងថ្លៃព្រោះវាជាទីក្រុងរណបនៃទីក្រុងភ្នំពេញអញ្ចឹងប្រជាពលរដ្ឋខ្មែរពេលណាដែលគាត់លក្ខណៈមួយហៅថាដល់កំណាក់ការមួយដែលគាត់គិតថាគាត់អាចលក់ដីហ្នឹងទៅគាត់ទៅទិញជនបទណាចំណេញហ្នឹងទៅគាត់គិតថាបាយគំនិតហើយអាដីទាំងអស់ហ្នឹងគាត់ត្រូវតែលក់អីព្រោះវាចូលនៅក្នុងតំបន់អ្នកមានហើយអញ្ចឹងគេគិតថាអំបាច់ធ្វើខ្នល់អំបាច់ចាំធ្វើលូទេអើយណាធ្វើតែផ្លូវទៅដល់ពេលធ្វើលូដាក់ធំណាដាក់ទៅធំឧទាហរណ៍ធំគិតឃ្លាំងអាកន្លែងផ្សេងផ្សេងទៀតដាក់ទេដល់ពេលដំណាក់កាលមួយដែលផ្លូវវាដក់ផ្លូវវាត្រូវខូចហើយប្រជាពលរដ្ឋគាត់ត្រូវអាលក្ខណៈហៅទឹកដក់អត់មានលូបរហូតចេញវាមិនខូចផ្លូវហើយផ្លូវកម្រាស់ពីទឹកកន្លះធ្វើសល់តែ7ហ៊ុននេះធ្វើទៅដល់ដំណាក់ប្រៃលៀបខូចអាត្រាំគៀនឃ្លាំងនេះឲ្យបាត់អាលួយបាត់ហើយណាហើយចឹងទៅធ្វើថ្មីថែមកទៀតមកកាយចឹងហ្នឹងលុយទៀតដល់ពេលធ្វើហើយបាននឹកឃើញកាយដាក់លូណាកាយដាក់លូគម្រងលូសិតដល់មុខ2ម៉ែត្រដល់ពេលយកមកដាក់អាលូប៉ុណ្ណាអាលូទូចដល់អាលូទូចវាស្ទះមានណាធ្វើហើយអីហើយធ្វើគម្រងថ្មីទៀតកាយអាលូចាស់នឹងចឹងដាក់អាលូធំវិញទៀតឆ្លាតណាស់ដឹកនាំប្រទេសឆ្លាតណាស់សួរថាតើនេះគឺជាការយល់ឃើញនៃភាពវៃឆ្លាតនៅក្នុងការដើម3ផលប្រយោជន៍ជាតិទេការណាបានធ្វើគម្រោងចាយលុយជាតិកាន់តែច្រើនកាន់តែចំណេញហៅបើរបស់ពួកអស់នេះព្រោះពួកអស់នេះអភិវឌ្ឍតែខ្លួនឯងទេមិនបានអភិវឌ្ឍដើម្បីជាតិដើម្បីប្រជាពលរដ្ឋទេមានចាំសម្ដីលោកនិតកែមលីទេដែលគាត់លើកឡើងហ្នឹងណាមានចាំទេចង់ឲ្យប្រទេសមានការអភិវឌ្ឍរឹងមាំពិតប្រាកដព្រោះត្រាតែបំបត្តិនៅអំពើពុករលួយហើយត្រូវឲ្យណាមន្ត្រីរាជការទាំងអស់ឬក៏ហៅថាអ្នកដែលមានការពាក់ព័ន្ធហ្នឹងមានប្រាក់ខែច្រើនដែលមិនអាចឲ្យគាត់ទៅពុករលួយបានអាហ្នឹងទើបអាចប្រទេសមានការអភិវឌ្ឍបានល្អបើប្រទេសមានការអភិវឌ្ឍនៅក្នុងការដឹកនាំដែលពុករលួយបែបនេះមន្ត្រីហើយនឹងមនុស្សដែលត្រូវប្រើនៅក្នុងការអភិវឌ្ឍនឹងប្រាក់ខែស៊ីមិនគ្រប់ទេគេយកទៅអភិវឌ្ឍតែខ្លួនឯងតែប៉ុណ្ណោះមិនមែនអភិវឌ្ឍប្រទេសទេគឺកាន់តែរលាយជាតិកាន់តែថែមកុំភ្លេចនេះគឺជារឿងត្រឹមត្រូវអាកាកាតាមមនុស្សណៃបតនាសិហេ
តើបងនិយាយរឿងអ្វីតើបងនិយាយដល់ណាហើយអូខេបងចូលដល់ផ្សេងផ្សេងហើយបងបងនិយាយពីរឿងចង់និយាយថាយួនត្រូវទទួលតនកម្មពីអាមេរិកបន្ទាប់ពីចិនរឿងផ្នែកពុនណាពុននោះល្មើសហើយតើគេហៅថាល្មើសហ៎គេលេខ3ស្លឹកដាក់អាមេរិកហ៎បន្លំយកចង់និយាយថាបន្លំយកទំនិញរបស់ចិនដាក់ឈ្មោះថារបស់ខ្លួនយកទៅលក់នៅលើទីផ្សារអាមេរិកហើយយកទៅលក់លើសចំនួននៃកិច្ចព្រមព្រៀងទៀតណាគេហៅថាអាចចេះល្បេះក្បាច់អាហ្នឹងណាណាស្រុកខ្មែរប្រកាសនេះសិនតំណែងឡើងតាមខ្សែឬឡើងតាមជើងខោនឹងតាមខ្សែកថាខ្ញុំត្រូវទេមីងបរិសិស័យសុស្ដីបងបងសុខាអរគុណខ្ញុំមានសុស្ដីអ្នកមីងអោះលោកអ៊ំអូយ៉ាប់ចាប់ទៅណាអូខេបងវត្តណាស់ជិះហើយបងនិយាយដូចកាចប៉ុន្តែមុខស្លូតបងស្ដាប់បងនិយាយគេលក់រាល់ពេលអូយ៉ាប់ផងបងឯងខ្ញុំឆ្នាំមួយគេណាបងទៅខែនៅលើភ្នំសោះបែរទៅជាទឹកជំនន់គេធ្វើឲ្យខុសគេធ្វើឲ្យមើលមកថាចៃប្រទេសជប៉ុនគេអាចជំនន់ស្លាប់មនុស្សបានអញណាប្រទេសកម្ពុជាមិនអភិវឌ្ឍឲ្យលូចគេមើលឲ្យខ្លាំងដូចគេមើលជប៉ុនណាប្រទេសមហាអំណាចមួយដែរតើខ្លាំងណាបច្ចេកពុជាខ្លាំងលើគេលើពិភពលោកអញឲ្យវាខ្លាំងដូចជប៉ុនដែរមើលឲ្យវាលិចក្រុងរុស្ស៊ីអានោះមួយដែរមើលឲ្យវាលុយមើលឲ្យដើម្បីឲ្យអភិបាលខេត្តអញនឹងមានមុខមានមាត់តិចមើលពេលលេចចឹងតាអភិបាលខេត្តចោះទៅជួយប្រជាពលរដ្ឋចឹងទៅអូអភិបាលខេត្តយកចិត្តទុកដាក់លើប្រជាពលរដ្ឋណាស់ណាមន្ត្រីបលិទ្ធានក្រមការងារគណៈបកប្រជាជនដាក់ពង្រឹងឲ្យចោះទៅជួយប្រជាពលរដ្ឋយកចិត្តទុកដាក់អូយដល់ដៃរត់ជើងណាស់ចាបកាច់ណាស់មកកឲ្យវាមានគ្រោះទឹកជំនន់នឹងឆ្ងល់ដែរបងប្អូនជួយប្រាប់ផងណាមើលបើដឹងមុខវាហៅប្រាប់វាឲ្យខ្ញុំផងថាចុះអាចកែណាដែលធ្វើឲ្យប្រទេសឲ្យមានទឹកចំនួនហ្នឹងពីមុនដែរមានទឹកចំនួនចឹងហ៎សួរមើលណាហើយធ្វើឲ្យមានបញ្ហាហើយទៅជួយអង្ការមុនបងប្អូនចាំហ៎អង្ការដែលឆ្នាំណាទេដូចជាទឹកចំនួនប្រមាណដងដែរនៅប្រទេសកម្ពុជាហ្នឹងស្រាប់តែពេលទឹកចំនួនហើយគេនាំគ្នាទៅជួយហើយគេអួតទៀតមើលពួកអបឆាំងពេលដែលប្រជាពលរដ្ឋមានទុកអញ្ចឹងពួកវាមានក្បាលមកជួយទេពួកគេណាកាប្រជាជនគេសែចពួកអបឆាំងបានតែជំទាលែកឡែនណាឥឡូវប្រជាពលរដ្ឋមានទុកអញ្ចឹងមានក្បាលពួកអបឆាំងមកជួយទេណាមើលណាគេអួតខ្ញុំអើយខ្ញុំនៅចិត្តអីធាក់ប្រកបនឹងទឹកឲ្យប្រាំទៀតហើយចុះអានេះបកាច់ឯងមិនក៏មិនឲ្យថាវិការជាតិមកឲ្យគណៈបកប្រឆាំងកាន់មកបើអញ្ចឹងណាបើគណៈបកប្រឆាំងមានសិទ្ធិកម្មថាវិការជាតិវិញប្រទេសជាតិមិនបាច់ចាំមានទឹកចំនួនមិនបាច់ចាំចោះជួយនាំមកហត់ហាព្រៀងហាកៅអីចឹងទេណាមែនទេអូខេកូនខ្មែរត្រហ៊ានសុស្ដីអូនសុខគេចាក់ស្ដាំងសិក្រារឿងផ្លូវអើត្រឹមត្រូវបងមានអានសុស្ដីបងអូនបងគេងជ្រុលអូខេអត់អីបងសម្រាប់ការសុស្ដីបងសុស្ដីអូនចាក់កាតាមន់អំទូកទឹកភ្លៀងធ្វើផ្លូវដាក់លូធ្វើផ្លូវលេងពេញស្រុកហើយលេងស្រុកនឹងហើយការដឹកនាំរិចគ្រប់វិស័យយល់ឲ្យដល់កិតចាំយល់សាមហើយនេះចេះច្រើនណាសក្តានុពលឆ្លាតខាងបំផ្លាញជាតិចាក់7ហ៊ុនស៊ីពីទឹកទៅពីទឹកកន្លះត្រូវណាមីងនឹងគឺឆ្លាតចឹងអូខេសារ៉ាន់ជាសាកាអសរទីក្រុងគុជណាសម្រាប់ពេញកាលណាមានសម្រាប់ច្រើនបានន័យថាសេដ្ឋកិច្ចប្រជាពលរដ្ឋទូទាអូនណាដឹងហ៎បើសិនជាប្រទេសអត់មានសម្រាប់បានន័យថាប្រជាពលរដ្ឋក្រអញ្ចឹងប្រទេសទីក្រុងដែលមានសម្រាប់ច្រើនគឺដោយសារតែប្រជាពលរដ្ឋនឹងមានជីវភាពទូទាណាគួរសប្បាយចិត្តគួរតែសប្បាយចិត្តទៅណាខ្ញុំថាសក្តិតអាយឌីមួយអើកូនមកអរវិស្នាសុស្ដីបាទចេះសុស្ដីអូនកតកាកាដាមនខ្ញុំចង់ឈួតដោយសារការដឹកនាំរបស់សម្ដេចផលមកកុំអាចឈួតណាមិនតាន់ដោះស្រាយបានផងអត់មានត្រូវឈួតទេស្វាបានទីឡាបកាំងកំពុងសៅមិនដែលស្ទះលូទេគឺបិទលូយកដីកំពុងសៅមក
បើយើងនិយាយឲ្យត្រូវណាមានទាំងបឹងណាហើយមានទាំងសមុទ្របើចុះបើអាលូស្អុយខ្មៅក៏ខ្វក់នោះអាចបរហូតចូលសមុទ្របានចុះអាទឹកភ្លៀងដែលត្រូវរំដោះនេះហេតុអីក៏មិនអាចបរហូតពេលដែលភ្លៀងបរហូតចូលសមុទ្របានប៉ុន្តែយើងនិយាយទៅសួរថាគួរតែបរហូតចូលសមុទ្របែបណាបើសិនពីមុនយើងមានបឹងបឹងតមោកប៉ុណ្ណាណីហើយមានប្រព័ន្ធលូណាមានប្រែកទៀតផងប្រែកមកកណោពីកណោដៃតមត់ដៃតលេដៃសមុទ្រដៃប្រែកមានច្រើនណាយើងអាចបរហូតគិតតាមពិតពីដើមឡើយគឺមានដៃប្រែកដៃកោះដៃសមុទ្រមានច្រើនហូរទៅតាមអស់នឹងហ្នឹងគឺអត់មានសល់ទេភ្លៀងតាមផ្លែត10នាទីឲ្យតារាងត10នាទីនឹងស្ងួតហើយណាព្រោះវាជាតំបន់ដីខ្សាច់ដីភ្នំទៀតផងវាអត់ប្របាក់ជន់បែកភពបែកប្លៀនអីណាទេតែគ្រូសម័យនេះខ្ញុំបានទៅកំពង់សោមគីឡូគេអភិវឌ្ឍប្រទេសកម្ពុជានៅកំពង់ផោឲ្យកំពង់សោមហ្នឹងគេដាក់គេក្រាលអីលក្ខណៈមិនហៅថាគេក្រាលពេជ្រក្រាលអីទៅខ្ញុំមិនសូវដឹងអីចឹងណាចានេះសានតណាចុះទេផងចុះដៃបងចុះដៃអូនអឺចុះដៃបងអាយុត្រីចុះដៃបងគេរីថាយចុះដៃបងខ្លះណាកូកូចុះដៃបងស្រីសំឡាញ់ជិនពោសំឡាញ់ឡើយជិននៅហលសាសធុបងអរគុណដូចគ្នាដែរជិនពោបងដូចគ្នាដែរអូខេអឺសេងការីចុះដៃបងស្រីចុះដៃអូនឲ្យតែពេលដែលគេធ្វើឲ្យប្រទេសកម្ពុជាមានអាសន្នមានបញ្ហាណាប្រឈមទឹកចំនួនទឹកអីចឹងទៅគេស្រែកពួកអបឆាំងក្បាលវាមិនដឹងទៅណាទេពេលមានទុកអញ្ចឹងអត់ឃើញខ្ញុំប្រាប់ហ៎បញ្ហាទាំងអស់នេះកើតចេញពីអ្នកកើតចេញពីការដែលបំផ្លាញព្រៃឈើកើតចេញពីការដែលបំផ្លាញធនធានរ៉ែការណាបំផ្លាញធនធានរ៉ែគឺបានន័យថាធ្វើឲ្យសន្តានដីហ្នឹងវាស្ដើងគឺជីកទៅដល់ក្នុងបាតគេហៅថាដល់ក្បាលប្រែតដល់ក្បាលប្រែតណាសន្តានដីវាចាប់ដើមមានបញ្ហាហើយរឿងអីទៀតលុបបង់ប្រែតលេស្ទឹងអីអស់ហ្នឹងអញ្ចឹងទៅធ្វើឲ្យទាំងអាកាសធាតុណាទាំងលក្ខណៈសន្តាននៃលំនៅនៃមូលដ្ឋាននៃដីគឺធ្វើឲ្យវាមានប្រែប្រួលដល់ប្រែប្រួលវាធ្វើឲ្យទៅជាគ្រោះធម្មជាតិគ្រោះធម្មជាតិមានទាំងពីមុនដែលមាននេះពីដើមមកដែលខ្ញុំគិតដែលខ្ញុំដឹងពីដើមមកដូចជាមិនដែលមានអន្ទះបាញ់ទាំងកណ្ដាលថ្ងៃត្រង់សម័យហ៊ុនសែននេះមានអន្ទះបាញ់កណ្ដាលថ្ងៃត្រង់ក៏មានដែរបងប្អូនឃើញព័ត៌មាននេះណាអន្ទះបាញ់កណ្ដាលថ្ងៃត្រង់ក៏មានដែរអានឹងមកពីអីមើលជួយទីមើលអីអានឹងមកពួកនឹងជឿហ៊ុនសែនបានជាអន្ទះបាញ់នឹងនោះមែនទេតែខែពួកលុបបង់អស់ហើយនឹងបងនឹងហើយអូខេសុខសំណាងហើយធ្វើឲ្យប្រជាពលរដ្ឋរងទុកធ្វើឲ្យប្រជាពលរដ្ឋរងទុកអីហើយទៅជួយកមកបាវកមកបាវកមាមួយមីមកកេះតែខមកយួរតត្រីមកយួរវិជែងមកកចប់សារងមួយអូទីទៀតនឹងបាច់ជាព្រាតគេត្រៀមហើយអូអាយចាំដល់ដំណាក់ការទីទៀតដំណើការដែលយើងត្រូវធ្វើទៀនហើយអូគេនាំគ្នាចាប់ដើមអូគេដាក់ចែកទៀនហើចោះជួយហើយមានគុណណាទៅយកដីឲ្យប្រជាពលរដ្ឋក្រលេចលងប៉ុណ្្នឹងខូចខាតឈួរមើលទឹកចូលដល់ក្នុងផ្ទះរបស់គាត់ខាតទ្រព្យសម្បត្តិរបស់គាត់បែបណាខ្លះត្រូវគាត់ត្រូវជួសជុលអីខ្លះណាហើយគាត់ត្រូវរងាត្រូវលំបាកបែបណានៅក្នុងការដែលត្រូវរស់នៅប្រចាំថ្ងៃខាត់ច្រើនទេតែកាលណាតែធ្វើគេដឹកនាំឲ្យវាទៅជាលក្ខណៈលំបាកអញ្ចឹងគឺជារឿងគេសប្បាយចិត្តព្រោះគេធ្វើជាតួអង្គល្អគេនឹងធ្វើជាវីរៈបុរសជិះសេះសមកជួយសង្គ្រោះស្ដាយនឹងដដែលដដែល40ឆ្នាំហើយខ្ញុំនឹងវាជ្រញអាស្ដាយដដែលដដែលណាបាទហើយគេថាអូបើជាប្រត់ខ្មែរចាប់ភ្លេចចាណាល្ងងណាល្ងងនោះល្ងងល្ងងដោះស្នែណាតែតាពិតគេដឹងដល់កញ្ចៅអស់ហើយអបកាញ់កាកតមន់ចេញមកអាឈួតអា CPP ចំកំចេះជួបងតែអូនទុកឲ្យវាឈួតទុកឲ្យវាក្តៅចេះឈួលម្នាក់ឯងទៅអាយបងប្អូនទាំងអស់គ្នាត្រូវចាំបាទអ្នកណាសួរបងប្អូនថាចេះពេលដែលប្រជាពលរដ្ឋរងទុកអញ្ចឹងមិនគុំមិនឃើញគណៈបពប្រឆាំងទៅជួយណាប្រាប់វាផង
តើប្រទេសណានៅលើពិភពលោកដែលគណៈបកប្រឆាំងកាន់ថវិកាជាតិស្រួលណាប្រាប់វាផងបាទអ្នកណាសួរបងប្អូនថាចុះឯងខ្លាំងឯងមិនឃើញគណៈបកប្រឆាំងទៅជួយប្រជាពលរដ្ឋណាចុះនៅលើពិភពលោកប្រទេសណាដែលគណៈបកប្រឆាំងកាន់ថវិកាជាតិនោះជួយប្រាប់វាបើសិនជាគណៈបកប្រឆាំងបានកាន់ថវិកាជាតិទៅបង្ហាញជាមិនបាច់ឲ្យប្រជាពលរដ្ឋលំបាកអញ្ចឹងទេប្រជាពលរដ្ឋខ្លាចទៅជាអ្នកមានអត់ទៅហើយប្រាប់វាអញ្ចឹងណាបងឯងខ្លាំងឲ្យអ្នកមានបែបណាហូមិនងងដោយឯងទេបយលមានទេពួកឯងបយលឲ្យឯងពួកឯងរាល់ថ្ងៃដឹកនាំឲ្យខ្វាយជាអ្នកមានពួកឯងហ្នឹងដោយសារឯងពួកឯងត្រូវលួចជាតិលួចអីត្រង់ត្រង់ជាងទៅបើឲ្យគំនិតនៅក្នុងការកែឆ្នៃដើម្បីឲ្យមានទាំងអស់គ្នាឯងមិនចេះទេពួកគ្រូក្បាលឯងល្ងងចង់បានប្រយោជន៍មានតែខ្លួនឯងណាអញ្ចឹងឲ្យបានវាល្ងងក៏ដឹងថាក្នុងការដែលគេដឹកនាំដើម្បីឲ្យមនុស្សខ្លាចជាអ្នកមានមិនមែនយល់លួចទៅឲ្យទាំងដល់ទេមែនទេពីបងប្អូនអត់ជឿចាស់បងប្អូនចង់ជួយអ្នកណាដែលមិនខ្លាយទៅជាអ្នកមានតិចយកច្រឡំយកលុយឲ្យឯងមលៀនឯងខ្លាយជាអ្នកមានហ្មងណាគឺស្មើបងប្អូននឹងយកលុយទៅឲ្យអ្នកដែលកំពុងតែចង់ខ្លាយជាអ្នកមាន